កុំអាវិនិច្ឆ័យថារឿងអ្វីមួយល្អឬអាក្រក់អ្វីអ្វីគ្រប់យ៉ាងមានដំណើររឿងរបស់វានេះគឺជាច្បាប់ធម្មជាតិរឿងដែលសំខាន់អ្នកត្រូវសម្លឹងមើលអ្វីដែលកំពុងកើតឡើងនៅចំពោះមុខអ្នកបើចង់ឲ្យវាខុសផ្លាច់ពីនេះគឺសម្លឹងមើលវាក្នុងលក្ខណៈខុសពីមុនបដិវត្តន៍ដ៏ធំធេងក្នុងយុគសម័យរបស់យើងនេះគឺការរកឃើញថាការបើមនុស្សផ្លាស់ប្ដូរទស្សនៈក្នុងចិត្តរបស់ខ្លួនបានហើយគេក៏នឹងអាចផ្លាស់ប្ដូរផ្នែកផ្សេងៗនៃជីវិតរបស់គេបានដែរកាលណាអារម្មណ៍របស់យើងគិតមុំមីជាប្រចាំទៅលើរឿងអ្វីមួយឬនោះវានឹងរត់មករកយើងក្នុងថ្ងៃណាមួយជាមិនខាននេះគឺជារឿងអច្ឆរិយៈដ៏អាថ៌កំបាំងម្យ៉ាងដែលមនុស្សល្បីល្បាញនៅលើពិភពលោកធ្លាប់ប្រើវិធីនេះរាប់សតវត្សមកហើយដូចជាអ្វីដែលអ្នកនិពន្ធម្នាក់ឈ្មោះរុនដាប៊ឺនបានសរសេរនៅក្នុងសៀវភៅឈ្មោះថា The Secret មនុស្សគ្រប់រូបត្រូវទ្រង់ដោយថាមពលអំណាចតែមួយគត់ដែលអាស្រ័យលើច្បាប់ម្យ៉ាងគឺច្បាប់នៃការស្រោបទាញបានន័យថាបើយើងនឹកមុំមីមានជំនឿទៅលើអ្វីម្យ៉ាងវាហាក់ដូចជាមានកម្លាំងអ្វីមកស្រោបទាញយើងនិងរបស់នោះឲ្យកាន់តែខិតជិតមករកគ្នាតើខ្ញុំជានោះណាមានជនជាតិអាមេរិកកាំងមួយរូបអាយុ45ឆ្នាំទៅហើយនៅតែមិនទាន់ធ្វើកិច្ចការអ្វីសម្រាប់បានជាដុំកំភួនតតែសោះគាត់ខ្លួនឯងក៏យល់ឃើញថាខ្លួនជាមនុស្សសួយផុតលេខនៅលើលោកណាមួយរកការងារធ្វើឲ្យជាប់លាប់ក៏មិនបានរីឯជីវិតគ្រួសារក៏មិនរលូនឯងញាតិមិត្តក៏គ្មាននរណាគេមកជួយក្បាល5ថ្ងៃជាមួយអ្វីឡើយគិតសពសពទៅជីវិតពុំមានអត្ថន័យអ្វីតតែសោះគាត់នឹកតូចចិត្តចំពោះខ្លួនឯងជាខ្លាំងរឿងអពមង្គលទាំងអស់នេះបានធ្វើឲ្យគាត់ខ្លាចជាមនុស្សដែលចម្លែកខុសគេឯងមានអារម្មណ៍ឆេវឆាវឆាប់ខឹងច្រឡោតហើយនឹងជាមនុស្សដែលទន់ជ្រាយបំផុតផងដែរមានថ្ងៃមួយពេលកំពុងដើរតាមផ្លូវជាមួយនឹងអារម្មណ៍ដ៏សែនចាក់ស្មុគស្រាប់តែគាត់ក្រឡេកមើលឃើញមានគ្រូហោរាបៀមួយរូបកំពុងអង្គុយនៅម្ខាងផ្លូវគាត់ក៏ដើរតម្រង់ទៅរកហោរានោះក្រោយពីហោរាទស្សន៍ទីបៀពិនិត្យមើលសញ្ញាបៀរួចមកព្រមទាំងពិនិត្យមើលបាតដៃទាំងពីររបស់គាត់សាចុះសាឡើងស្រាប់តែគាត់លាន់មកថាតាមលក្ខណៈនេះបញ្ជាក់ថាលោកមិនមែនជាមនុស្សធម្មតាទេគាត់ញញឹមតិចៗគិតក្នុងចិត្តថាពិតមែនហើយបើធម្មតាមិនមែនប្រពន្ធមិនសប្បាយចិត្តនោះទេហោរាក៏រាយរាប់បន្តទៀតថាលោកគឺជាមហាបុរសដ៏អស្ចារ្យម្នាក់ដែលខ្ញុំកម្រនឹងជួបណាស់គាត់បើកភ្នែកធំៗយ៉ាងភ្ញាក់អើយ៉ាងម៉េចម្ដងនិយាយអញ្ចេះម្ដងអញ្ចោះខ្ញុំជាបរិសអស្ចារ្យស្អីទៅអ្នកឯងចង់ចំអល់ខ្ញុំមែនទេហោរានិយាយដោយសំឡេងម៉ាត់ម៉ាត់មួយមួយថាលោកដឹងទេថាតើខ្លួនលោកជានរណាយើងគឺនរណារឿងអីដែលយើងមិនដឹងមនុស្សកំពូលសួយដើរទាត់ខ្យល់ប្រាក់គ្មានចាយសហាយក៏បែកចិត្តព្រមលិខិតអត់មេត្តាទេវតាមើលមិនឃើញគាត់គិតតែក្នុងចិត្តរួចក៏រៀបរឹកសួរបែបធ្វើពើទៅគ្រូហៅនោះថាតើលោកគិតថាខ្ញុំជានរណាលោកគឺជាមនុស្សដ៏អស្ចារ្យសម្បើមណាស់ហោរាអធិប្បាយដឹងទេថាលោកជាប្រធានាធិបតីលីនខុនមកចាប់ជាតិសាច់ឈាមដែលនៅក្នុងរាងកាយរបស់លោកភាពក្លាហាននិងភាពវៃឆ្លាតរបស់លោកសុទ្ធតែទទួលបានមកពីលោកលីនខុនទាំងអស់អើលោកម្ចាស់អើយលោកមិនដែលសង្កេតមើលមុខខ្លួនឯងទេអីផ្ទៃមុខរបស់លោកមានចំណុចស្រដៀងគ្នានឹងលោកលីនខុនខ្លះណាស់សូមបញ្ជាក់ថាលោកលីនខុនគឺជាប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកលោកគ្រូទីឯងមើលសញ្ញាបៀនេះច្រឡំទីដឹងគាត់និយាយបែបមិនប្រកាសក្នុងចិត្តខ្ញុំកំពុងតែដាច់ដៃគ្មានការងារធ្វើប្រពន្ធក៏មិនសប្បាយចិត្តជាមួយនឹងខ្ញុំហើយខ្ញុំស្ទើរតែរកកន្លែងជ្រកកោនមិនបានទៅហើយតើមានស្អីអួតទៅគ្រូហៅសម្លឹងមកគាត់ហើយលើកចង្អុលដៃគ្រវីហើយនិយាយថានោះគឺជារឿងពីមុនប៉ុន្តែចាប់ពីពេលនេះតទៅរាសីរបស់លោកឡើងខ្ពស់សម្បើមណាស់បើលោកមិនជឿទេមិនចាំបាច់ឲ្យប្រាក់ខ្ញុំក៏បានសូមចាំឲ្យជាក់ថាក្រោយពីនេះទៅ5ឆ្នាំលោកនឹងក្លាយជាបុរសដែលមានជោគជ័យបំផុតមួយរូបព្រោះលោកគឺជាមនុស្សដែលមានឈាមជ័ររបស់លោកលីនខុនគាត់បានលាលោកគ្រូទាយដោយទាំងពុំមានជំនឿនៅក្នុងចិត្តបន្តិចឡើយប៉ុន្តែគាត់បែរជាមានអារម្មណ៍ចម្លែកម្យ៉ាងដែលមិនធ្លាប់មានពីមុនមកគាត់មានអារម្មណ៍យកចិត្តទុកដាក់ចំពោះលក្ខណៈសម្បត្តិរបស់លោកប្រធានាធិបតីអាប់រ៉ាហាំលីនខុនយ៉ាងចម្លែកខុសពីធម្មតាពេលត្រឡប់ទៅដល់ផ្ទះភ្លាមគាត់ប្រញាប់ប្រញាល់ស្វែងស្វែងរកឯកសាររកសៀវភៅនិងអត្ថបទផ្សេងៗដែលទាក់ទងនឹងឈ្មោះអាប់រ៉ាហាំលីនខុនរួចយកមកអានយ៉ាងយកចិត្តទុកដាក់កន្លងទៅអស់ពេលមួយរយៈគាត់មានអារម្មណ៍ថាបរិយាកាសជុំវិញខ្លួនចាប់ផ្ដើមផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដង
សមាជិកក្នុងគ្រួសារមិត្តភ័ក្តិរួមការងារចៅវាយនាយនាំគ្នាមើលមកគាត់ដោយក្រសែភ្នែកខុសពីមុនតកតកិរិយាដែលពួកគេមានចំពោះរូបគាត់ក៏ប្រែប្រួលខុសពីមុនទួលនីតិតំណែងក៏ចាប់ផ្ដើមមានដំណើរការល្អប្រសើរនឹកស្មានមិនដល់ថ្ងៃក្រោយមកទៀតទើបគាត់បានយល់ភ្លឺច្បាស់យ៉ាងដូចថ្ងៃថាតាមពិតទៅអ្វីអ្វីគ្រប់យ៉ាងនៅតែមានដំណើរការដូចពីមុនដដែលនោះទេអ្វីដែលផ្លាស់ប្ដូរពិតប្រាកដគឺការផ្លាស់ប្ដូរខ្លួនគាត់ផ្ទាល់នោះឯងភាពរឹងមាំភាពក្លាហានចិត្តគំនិតសម្ដីសម្ដៅដំណើរអេរិយាបថនិងបុគ្គលិកលក្ខណៈរបស់គាត់សុទ្ធតែយកតម្រាប់តាមលោកអាប់រ៉ាហាំលីនខុនទាំងអស់ក្រោយពីនោះ15ឆ្នាំពេលមានអាយុគ្រប់60ឆ្នាំគាត់ក៏បានក្លាយទៅជាសេដ្ឋីម្នាក់ដែលមានប្រាក់រាប់សិបលានដុល្លារជាអ្នកដែលទទួលបានជោគជ័យនិងមានកេរ្តិ៍ឈ្មោះយ៉ាងល្បីល្បាញមួយរូបមនុស្សជាច្រើនតែងចូលចិត្តស្វែងស្វែងរកអាកំបាំងផ្សេងៗនៅពីភពខាងក្រៅតែបែរជាមិនព្រមស្វែងរកធម៌ពលអាកំបាំងដែលមានស្រាប់នៅក្នុងខ្លួនទៅវិញការសម្លឹងមើលទៅតែរឿងខាងក្រៅដូចជាឪពុកម្ដាយបងប្អូនសាច់ញាតិមិត្តប្តីប្រពន្ធស្ថានភាពស្រុកទេរដ្ឋាភិបាលសេដ្ឋកិច្ចតាមពិតអ្វីទាំងនោះសុទ្ធតែជួយយើងបានយ៉ាងតិចបំផុតហើយក៏បានត្រឹមតែមួយរយៈខ្លីប៉ុណ្ណោះបើអញ្ចឹងតើយើងគួរធ្វើដូចម្ដេចការមើលមកខ្លួនឯងជារឿងសំខាន់អ្នកត្រូវដណ្ដឹងសួរខ្លួនឯងថាខ្លួនបំរុងនឹងទៅជាអ្វីហើយរកឃើញនៅរូបភាពនោះជាមុនអ្នកដែលមិនគិតមុំីចង់ធ្វើជាអ្នកមាននឹងមិនអាចក្លាយជាអ្នកមានបានឡើយអ្នកគ្មានគំនិតចង់ធ្វើជាប្រធានាធិបតីក៏មិនអាចក្លាយជាប្រធានាធិបតីបានដែរអ្នកដែលគិតក្នុងចិត្តថាខ្លួនឯងគ្មានឱកាសទេនោះជីវិតរបស់អ្នកនឹងពុំមានឱកាសទាល់តែសោះអ្វីឡើយទាំងនេះគឺដោយសារអ្វីជីវិតមនុស្សប្រៀបដូចជាការធ្វើដំណើរដូចឆ្នាំដែរបើយើងមិនមានចិត្តថានឹងចង់ទៅណាទៅដើម្បីអ្វីពេលនោះគឺពិតជាគ្មានធម៌ពលណាមកជំរុញយើងឲ្យប្រឹងជំនះបោះជំហានទៅមុខឡើយតែឧបមាថាបើយើងកំពុងតែស្រេកទឹកនៅក្នុងព្រៃហើយដឹងថានៅរយៈចម្ងាយប្រហែល5គីឡូម៉ែត្រទៀតនឹងដល់អូរដ៏ត្រជាក់មួយខ្ញុំជឿជាក់ថាលោកអ្នកពិតជានឹងដើរទៅដល់អូរនោះក្នុងរយៈពេលដ៏ឆាប់បំផុតនេះហើយគឺជាអ្វីដែលយើងហៅថាជំនឿបើអ្នកគ្មានជំនឿទេសូម្បីតែចម្ងាយ1គីឡូម៉ែត្រក៏ឆ្ងាយណាស់ទៅហើយដែរតែបើមានជំនឿទោះបីជាចម្ងាយ5គីឡូម៉ែត្រក៏នៅជិតបង្កាយដែរលោកអ្នកពិតជាធ្លាប់ជួបប្រទះដោយខ្លួនឯងអំពីរឿងនេះដរាបណាចិត្តនិងសារពីកាយរបស់យើងទទួលស្គាល់ថាខ្លួនយើងនឹងទៅជាអ្វីពេលនោះធម៌ពលនឹងអាចកំបាំងដែលយើងមិនដឹងថាវាមកពីណាវានឹងចាក់បញ្ចូលមកក្នុងខ្លួនរបស់យើងនៅពេលដែលយើងមានជំនឿនោះឯងត្រូវរកឲ្យឃើញថាខ្លួននឹងទៅជាអ្វីត្រូវមានជំនឿលើខ្លួនឯងយ៉ាងជាក់លាក់បំផុតត្រូវមើលរូបភាពខ្លួនឯងឲ្យដូចជាបុគ្គលសំខាន់ទើបយើងចាប់ផ្ដើមធ្វើកិច្ចការសំខាន់បានហើយសូមកុំភ្លេចថាបើយើងមើលឃើញខ្លួនឯងត្រឹមតែរូបភាពតូចតាចកំប៉ិចកំប៉ុកនោះយើងនឹងក្លាយទៅជាមនុស្សកំប៉ិចកំប៉ុកអញ្ចឹងដែរសូមកុំបន្ទោសអ្នកដទៃរៀងរាល់ថ្ងៃមានឱកាសជាច្រើននៅជុំវិញខ្លួនរបស់យើងប៉ុន្តែមនុស្សភាគច្រើនច្រើនតែទុកនៅនឹងមួយកន្លែងមិនព្រមបោះជំហានតទៅមុខទៀតព្រោះតែការភ័យខ្លាចការភ័យខ្លាចគ្រាន់តែជាខ្មោចលងតែពុំមានរូបរាងអ្វីឡើយប៉ុន្តែវានឹងជន់ពន្លិចឆាកជីវិតរបស់យើងប្រសិនបើយើងព្រមចុះចាញ់វាធ្វើជ្រុះកុំរៀទឹកដៅបើមិនសារល្បងធ្វើម៉េចនឹងដឹងប្រយោគទាំងអស់ខាងលើនេះលោកអ្នកប្រកាសជាធ្លាប់ឮគេនិយាយរាប់រយរាប់ពាន់ដងមកហើយឬអាចនិយាយដោយផ្ទាល់មាត់ខ្លួនឯងទៀតផងហេតុនេះមិនចាំបាច់រៀបរាប់អ្វីអ្វីឆ្ងាយទេយើងគ្រាន់តែចង់លើកយកឧទាហរណ៍មួយយកមកជួនលោកអ្នកពិចារណាតែប៉ុណ្ណោះតបាននឹងទេវតានៅរាត្រីដ៏អស្ចារ្យមួយមានបុរសម្នាក់ឈ្មោះថានាយអភ័ព្វបានជួបនឹងទេវតាមួយផងដោយចៃដន្យទេវតាបានប្រាប់ទៅគេថាអ្នកឯងនឹងមានសំណាងយ៉ាងធំអ្នកឯងនឹងមានឱកាសក្លាយជាសេដ្ឋីដ៏ស្ដុកស្ដម្ភម្នាក់មានឱកាសឡើងមុខតំណែងខ្ពស់មានឱកាសបានរៀបការនឹងភរិយាដ៏ស្រស់ស្អាតសុភាដូចតារាភាពយន្តថែមទៀតផងនាយអភ័ព្វមានក្តីរំភើបចិត្តយ៉ាងខ្លាំងគាត់មានជំនឿទៅតាមសម្ដីរបស់ទេវតានោះហើយក៏ចេះតែសំងំទ្រាំចាំមើលព្រេងសំណាងរបស់គាត់យ៉ាងនោះទៅគេចាំរហូតពេញមួយជីវិតសុខចិត្តអត់ឃ្លានក្រីក្រលំបាកខ្វះមុខខ្វះក្រោយហើយនៅតែមិនមានអ្វីកើតឡើងបន្តិចសោះស្បែកកាន់តែជ្រីវជ្រួញធ្មេញក៏បាក់សក់កាន់តែស្កូវនិងជ្រុះបន្តិចម្ដងបន្តិចម្ដងទីបំផុតគេក៏ស្លាប់ទៅយ៉ាងឯកោម្នាក់ឯងក្រោយពីគាត់ស្លាប់ទៅគាត់ក៏បានធ្វើប៉ាសពតពីឋានយមរាជសុំវីសាឡើងទៅតវ៉ាដល់ឋានទេវតានៅឯឋានសួគ៌
គ្រាន់តែឃើញមុខទេវតានោះភ្លាមគេមិនត្រឹមតែមិនគោរពប៉ុណ្ណោះទេស្រាប់តែលើកដៃចង្អុលទាំងកំហឹងថាយើងស្មានថាមានតែមនុស្សលោកទេដែលចេះកុហកដឹងអីថាទេវតាឯងក៏ចេះកុហកដែរខ្ញុំខំចាំមើលតាមសម្ដីរបស់ទេវតាឯងតាំងពីក្មេងរហូតដល់ចាស់ស្លាប់ឯណាទៅមិនក៏មិនឃើញទ្រព្យសម្បត្តិមាសប្រាក់បុណ្យស័ក្តិស្រីស្អាតដែលប្រាប់ថាខ្ញុំត្រូវបាននោះធ្វើឲ្យខ្ញុំចាំសម្រាប់សេចក្តីទៅអ្វីបន្តិចក៏គ្មានទាល់តែសោះទេវតាក៏ឆ្លើយតបមកវិញថាយើងមិនដែលធ្លាប់បានប្រាប់អញ្ចឹងទេយើងគ្រាន់តែសន្យាថានឹងផ្តល់ឱកាសឲ្យអ្នកឯងបានក្លាយជាអ្នកមានឋានៈនៅក្នុងសង្គមមានមនុស្សគោរពលើកតម្កើងនិងបានភរិយាស្រស់ស្អាតតែគឺដោយសារតែខ្លួនឯងផ្ទាល់នោះទេជាអ្នកបណ្ដែតបណ្ដោយឲ្យរបស់ទាំងនោះរបូតផុតពីខ្លួនអ្នកឯងទៅនោះនេះអភ័ព្វធ្វើមុខងឿងដោយអាការៈងឿងឆ្ងល់ហើយនិយាយថាខ្ញុំមិនយល់ពីសម្ដីរបស់លោកទេវតាឯងទេហើយខ្ញុំក៏មិនបានបណ្ដែតបណ្ដោយឲ្យរបូតអ្វីពីខ្លួនដែរទេវតាបកស្រាយបន្តតែឯងចាំបានទេមានមួយលើកនោះអ្នកឯងមានគំនិតចង់ប្រកបមុខរបរមួយប្រភេទតែអ្នកឯងមិនព្រមធ្វើទៅតាមគំនិតនោះទេព្រោះតែខ្លាចធ្វើទៅវាខាតទើបមិនហ៊ានប្រថុយធ្វើសាកល្បងនេះអាភ័ព្វគិតបន្តិចហើយក៏ងក់បានមួយមួយយល់ស្របទេវតាក៏ត្រាស់អធិប្បាយបន្តទៀតថាដោយសារតែអ្នកឯងមិនព្រមធ្វើទើបប៉ុន្មានឆ្នាំក្រោយមកទៀតយើងប្រគល់គំនិតនោះឲ្យទៅអ្នកដទៃហើយគេម្នាក់នោះមានសេចក្តីក្លាហានធ្វើតាមគំនិតនោះភ្លាមដោយគ្មានខ្លាចក្រែងអ្វីបន្តិចអ្នកឯងប្រហែលជាចាំមនុស្សម្នាក់នោះបានយ៉ាងច្បាស់លាស់ណាស់ថ្ងៃក្រោយមកគេខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភម្នាក់នៅមានទៀតអ្នកឯងគួរតែចាំបានមានថ្ងៃមួយកើតមានគ្រោះរញ្ជួយដីដ៏ធំមួយនៅក្នុងទីក្រុងផ្ទះសំបានជាងពាក់កណ្ដាលបានដួលរលំអស់រលីងមនុស្សរាប់ពាន់នាក់ត្រូវជាប់គាំងនៅក្នុងផ្ទះដែលដួលរលំទាំងនោះអ្នកឯងមានឱកាសទៅជួយជីវិតអ្នកទាំងអស់នោះឲ្យរួចផុតពីសេចក្តីស្លាប់បានប៉ុន្តែអ្នកឯងបែរជាភ័យខ្លាចមិនព្រមទៅជួយពួកគេហើយបែរជាគិតថាខ្លាចពេលមិននៅផ្ទះពួកឆោតឱកាសវានឹងចូលមកលួចស្រូវអង្ករទ្រព្យសម្បត្តិពីក្នុងផ្ទះរបស់ខ្លួនទៅវិញនាយអភ័ព្វងក់ក្បាលផ្ងកផ្ងកដោយក្តីយិនខ្មាស់ទេវតាក៏ត្រាបន្តថាការនោះជាឱកាសដ៏សំខាន់តែទោះជាយ៉ាងណាក៏ដោយអ្នកឯងគួរតែជួយជីវិតមនុស្សទាំងនោះវានឹងធ្វើឲ្យអ្នកមានកិត្តិយសនិងមានឋានៈខ្ពស់ខ្ពស់នៅក្នុងទីក្រុងនោះនៅមានរឿងមួយទៀតអ្នកឯងនៅចាំបានទេថាមាននារីម្នាក់សក់ខ្មៅរលោងរូបរាងស្រស់ស្អាតដាច់គេអ្នកឯងជាប់ចិត្តនឹងនារីនោះជាខ្លាំងមិនដែលមានអារម្មណ៍បែបនឹងចំពោះនារីណាសោះឡើយតែអ្នកឯងបែរទៅជាគិតថានាងគ្មានផ្លូវស្រឡាញ់អ្នកឯងដូចដែលអ្នកឯងស្រឡាញ់នាងនោះទេនឹងគ្មានផ្លូវព្រមព្រៀងរៀបការជាមួយអ្នកឯងទៅវិញព្រោះតែគ្មានសេចក្តីក្លាហានខ្លាចនាងបដិសេធទើបអ្នកបណ្ដោយឲ្យនាងខ្លាចទៅជាភរិយារបស់អ្នកដទៃទៅវិញបរោះឈ្មោះអភ័ព្វដ៏កំសត់ងក់ក្បាលម្ដងទៀតតែលើកនេះមានទឹកភ្នែកហូរស្រក់តក់តក់ចុះមកក្រោមជាមួយផងទេវតាត្រាស់បន្តទៀតថាអ្នកអើយអ្នកតាមពិតទៅនាងនោះគួរតែខ្លាចជាភរិយារបស់អ្នកឯងអ្នកទាំងពីរនឹងមានកូនពូនជាចៅរស់នៅជាមួយគ្នាប្រកបដោយសេចក្តីសុខរមនាមានទ្រព្យមានយសមានសុភមង្គលប៉ុន្តែអ្នកបែរជាអនុញ្ញាតឲ្យភាពកំសត់មករៀបរៀងខ្លួនរបស់អ្នកមិនឲ្យទទួលយករបស់ទាំងនោះគឺរូបអ្នកខ្លួនឯងនោះហើយដែលធ្វើឲ្យវាទៅជាអញ្ចឹងហេតុអីក៏លើកនេះហ៊ានចំណាយលុយកាក់សន្ធឹកសន្ធាប់ធ្វើប៉ាសពតវីសាមកតវ៉ាជាមួយនឹងទេវតាបានចុះកាលពីមុនមិនក៏មិនក្លាហានអញ្ចឹងផងនៅជុំវិញខ្លួនមានឱកាសផ្សេងៗជាច្រើនដែលយើងអាចក្រឡេកមើលឃើញឬអាចកាត់ស្មានដឹងទោះបីជាវាមិនអាចជាក់លាក់រហូតដល់ 100% តែបើយើងគ្មានចិត្តក្លាហានមិនហ៊ានពុពៀមិនហ៊ានប្រថុយញញញុំច្រើមច្រុំខ្លាចអញ្ចេះខ្លាចអញ្ចោះទោះតែគេបេះយកទៅបាត់ទើបធ្ងោថាស្ដាយក្រោយហើយមិនត្រឹមតែប៉ុណ្ណោះមិនបានយូរប៉ុន្មានខ្លួនក៏ភ្លេចបាត់ទៅទៀតនៅតែមិនព្រមចាំទុកឲ្យខុសម្ដងហើយម្ដងទៀតពេលមានឱកាសថ្មីនៅតែមិនហ៊ានយូរយូរទៅក៏ខ្លាចទៅជាមនុស្សកំសាកចំទួតែម្ដងតាមពិតទៅមនុស្សម្នាក់ម្នាក់ពុំមាននរណាធ្វើអ្វីតែម្ដងត្រូវចំភ្លាមភ្លាមនោះទេប៉ុន្តែការងារនិងការអនុវត្តវានឹងបង្រៀនយើងបន្តិចម្ដងបន្តិចម្ដងហ៊ានប្រថុយហ៊ានសាកកាន់តែច្រើនកាន់តែមានបទពិសោធន៍បើពុំមានសេចក្តីក្លាហាននេះទេសូមគុំទៅបន្ទោសទេវតាគួរតែបន្ទោសខ្លួនឯងទើបត្រឹមត្រូវបុរសឈ្មោះអភ័ព្វក្នុងឧទាហរណ៍នេះបានជួបឱកាសល្អជាច្រើនលើកច្រើនសាមកហើយប៉ុន្តែគេពុំមានចិត្តក្លាហានក្នុងការពុះពៀចាប់តាមអនុវត្តទើបបណ្ដាលឲ្យឱកាសល្អល្អកន្លងហួសទៅជាបន្តបន្ទាប់រកឃើញមុខរបរហើយតែមិនព្រមចាប់ដើមព្រោះខ្លាចខាតជួបកលតិសៈនៃត្រូវសាងអំពើល្អដល់មនុស្សតែមិនព្រមធ្វើ
ជួបនារីជាទីស្រឡាញ់តែមិនហ៊ាននិយាយព្រោះខ្លាចគេមិនស្នេហ៍ទើបធ្វើឲ្យពុំមានឱកាសបញ្ចេញសមត្ថភាពឬសក្តានុពលរបស់ខ្លួនហើយក៏មិនបានទទួលអ្វីជាដុំកំភួនទៅតាមនោះអញ្ចឹងដែរទោះតែទៅដល់ឋានយមរាជទើបភ្ញាក់ខ្លួនមានឱកាសហើយមិនព្រមអនុវត្តមិនព្រមចាប់យកឱកាសក៏មិនខុសពីអ្វីគ្មានឱកាសនោះដែរម្យ៉ាងទៀតថ្មីត្បិតតែឱកាសមាននៅគ្រប់ទីកន្លែងតែវាពុំងាយនឹងមានឱកាសដដែលដដែលដូចមុនឡើយមនុស្សយើងមិនត្រឹមតែមានក្តីក្លាហានប្រវាយកឱកាសប៉ុណ្ណោះទេតែយើងក៏ត្រូវចេះស្វែងរកឱកាសឲ្យបានច្រើនផងដែរទើបយើងកាន់តែសម្បូរឱកាសជួយយើងឲ្យបានឆាប់ទៅដល់គោលដៅប្រសិនបើមនុស្សលោកគិតបានត្រឹមតែជារឿងធម្មតាយើងទាំងអស់គ្នាប្រហែលជារស់នៅក្នុងព្រៃនៅឡើយទេបើយើងគិតទៅតាមបែបដដែលដដែលយើងនឹងបានតែលទ្ធផលដដែលដដែលមនុស្សមិនធម្មតាតែមានគំនិតមិនធម្មតាបរមគ្រូ Albert Einstein បាននិយាយថាសំណួរដែលធ្វើឲ្យខ្ញុំស្ទើរតែឆ្កួតម្ដងគឺអ្នកឯងឆ្កួតឬទេដែលតាមពិតទៅអំពើឆ្កួតគឺជាការធ្វើអ្វីដដែលតែរំពឹងចង់បានផលខុសពីមុនដែលគាត់ចង់បង្ហាញថាបើចង់បានអ្វីខុសពីមុនគេត្រូវតែផ្លាស់ប្ដូរវិធីគិតនិងវិធីធ្វើឲ្យខុសពីមុននោះឯងមានអ្នកប្រាជ្ញផ្នែកវិទ្យាសាស្ត្រជាច្រើនដែលគេដៀបនាមឲ្យថាជាមនុស្សបែកឆ្វេងព្រោះតែគាត់គិតឬធ្វើអ្វីៗដែលខុសពីមនុស្សធម្មតាពីមុនប៉ុន្តែពិភពលោកដែលរីកចម្រើនមកដល់សព្វថ្ងៃនេះគឺដោយសារតែមនុស្សបែកឆ្វេងទាំងនោះឯងដែលជាអ្នកបង្កើតវត្ថុថ្មីៗដែលមិនធ្លាប់មានមកពីមុនមានក្រុមហ៊ុនដ៏ល្បីឈ្មោះមួយប្រកាសជ្រើសរើសបុគ្គលិកដើម្បីធ្វើការជាអ្នកគ្រប់គ្រងផ្នែកលក់ដោយសារតែដំណែងផ្នែកនេះទទួលបានប្រាក់បៀវត្សខ្ពស់ទើបក្រោយពីគេប្រកាសបានបន្តិចក៏មានអ្នកមកដាក់ពាក្យសុំធ្វើការយ៉ាងច្រើនលោកប្រធានក្រុមហ៊ុនប្រកាសនៅចំពោះមុខអ្នកមកដាក់ពាក្យទាំងអស់នោះថាក្រុមហ៊ុនត្រូវការជ្រើសរើសអ្នកមានសមត្ថភាពខ្ពស់ក្នុងការលក់ក្រុមហ៊ុនត្រូវការសាកល្បងអំពីសមត្ថភាពជាក់ស្ដែងរបស់បេក្ខជនម្នាក់ម្នាក់វិញ្ញាសាដែលត្រូវសាកល្បងនោះគឺសុំឲ្យបេក្ខជនគ្រប់គ្នាយកក្រាស់សិតសក់ធ្វើអំពីឈើទៅលក់ថ្វាយដល់ព្រះសង្ឃក្រុមហ៊ុនកំណត់ពេលរយៈពេល7ថ្ងៃបើអ្នកណាមានសមត្ថភាពលក់បានច្រើនជាងគេព្រមទាំងអាចបញ្ជាក់ពីហេតុផលបានច្បាស់លាស់អ្នកនោះនឹងទទួលបានតំណែងនេះពេលវេលាថ្មីបើកថ្មីបើកក៏ដល់គម្រប់ពេល7ថ្ងៃតែគេជឿភាកច្រើនបានយល់ឃើញថាក្រុមហ៊ុនយកពួកគេមកលេងសើចព្រះសង្ឃមិនមានសក់ផងតែឲ្យព្រះសង្ឃជាក្រាស់យកទៅធ្វើអ្វីដូច្នេះម្នាក់ម្នាក់គិតថាវាជាការអត់ប្រយោជន៍ទើបគេមិនព្រមទៅសារល្បងសុខចិត្តទទួលស្គាល់ថាមិនបានទទួលតំណែងនេះក៏ហេតុទៅចុះហើយវាក៏អត់អញ្ចឹងទៅក្នុងបណ្ដាបេក្ខជនរាប់រយនាក់ដែលដកខ្លួនថយមានបេក្ខជន3នាក់ដែលតស៊ូអនុវត្តតាមវិញ្ញាសាដែលក្រុមហ៊ុនដាក់ឲ្យគេបានមកបង្ហាញខ្លួននៅចំពោះមុខប្រធានក្រុមហ៊ុនលោកប្រធានក៏បានសួរទៅបេក្ខជនទី1ថាតើអ្នកឯងលក់ក្រាស់បានប៉ុន្មានគេក៏ឆ្លើយតបបែបហំថាលក់បានមួយដែរទៀតតើអ្នកឯងលក់ក្រាស់បានដោយវិធីណានាយកក្រុមហ៊ុនស៊ូបន្តខ្ញុំខំដើរលក់នៅស្ទើរតែគ្រប់វត្តអស់ហើយតែមិនថាទៅវត្តណាក៏ព្រះសង្ឃស្ដីបន្ទោសឲ្យហើយបណ្ដេញខ្ញុំចេញពីវត្តទៀតផងនៅខណៈដែលខ្ញុំកំពុងបាក់ទឹកចិត្តពេលធ្វើដំណើរត្រឡប់ចុះពីវត្តមួយនៅលើភ្នំចៃដន្យក៏បានជួបព្រះសង្ឃវ័យក្មេងមួយអង្គព្រះសង្ឃអង្គនេះកំពុងតែសង្ហាថ្ងៃនៅលើផ្ទាំងថ្មដ៏ធំមួយហើយបានយកដៃអេសព្រះសេរសារបស់ព្រះអង្គយ៉ាងញាប់ស្មេឃើញដូច្នេះខ្ញុំក៏ប្រញាប់ហុចក្រៅទៅឲ្យព្រះសង្ឃអង្គនេះជំនួសវិញលុះដល់អេសនឹងក្រៅអញ្ចឹងទៅវាស្រួលជាងអេសនឹងដៃលោកក៏សពព្រះតីទិញយកក្រាស់មួយនោះទៅលោកប្រធានងក់ក្បាលមួយមួយរួចក៏សួរបន្តទៅបេក្ខជនទី2ទៀតថាចុះអ្នកខាងនេះលក់ក្រាស់បានប៉ុន្មានដែរបេក្ខជនទី2ក៏ឆ្លើយរៀបរាប់យ៉ាងសុភាពថាខ្ញុំលក់ក្រាស់បាន10ដែរលោកតើអ្នកឯងលក់ក្រាស់បានដោយវិធីណានាយកក្រុមហ៊ុនសួរបន្តបរិញ្ញាបត្រជាបេក្ខជនទី2ក៏អធិប្បាយថាខ្ញុំបានទៅវត្តចាស់បុរាណមានគេឈ្មោះល្បីល្បាញមួយវត្តនោះស្ថិតនៅលើភ្នំខ្ពស់ដូច្នេះតែមានខ្យល់បក់ជាប្រចាំធ្វើឲ្យអ្នកគោរពបូជាដល់វត្ថុស័ក្តិសិទ្ធិត្រូវខ្យល់ផាត់សក់ឡើងរតីរតាយខ្ញុំបានចូលទៅខ្វល់ព្រះចៅអធិការហើយក្រាបទូលលោកថាមិនគួរទុកឲ្យញាតិញោមមកអុជធូបបូជាសំពះទាំងសក់សាងងំងអញ្ចឹងទេឃើញថាហាក់ដូចជាមិនចេះរៀបចំខ្លួនឲ្យបានសមរម្យដើម្បីគោរពវត្ថុស័ក្តិសិទ្ធិហេតុនេះប្រសិនបើវត្តចេះរៀបចំចាត់ចែងឲ្យមានក្រាស់ទុកដាក់នៅកន្លែងណាមួយដើម្បីឲ្យញាតិញោមបានប្រើឃើញថាវាជាការល្អប្រសើរម្យ៉ាងដែរពេលនោះព្រះចៅអធិការវត្តបានទទួលយល់ស្របតាមគំនិតយោបល់របស់ខ្ញុំហើយដោយសារតែវត្តនោះមានកន្លែងអុជធូបដល់10កន្លែងគឺខ្ញុំអាចលក់ក្រាស់បាន10អញ្ចឹងដែរលោកប្រធានមុខបាធ្វើញញឹមហើយងាកទៅសួរបេក្ខជនទី3ម្ដងទៀត
cho nhẹ khả năng bình lũ ra ban phần mạng đá. Bái cho chân thị bấy xâm lăng trong một vật thiến, đói xâm đầy lẹ lạ thả. Nhưng lũ bán trong tay một quán khác phần năng ảnh. Lớp vật thiến cầm hồn bác nay thống thống, miên khác nhẹm áo dàng khẳng. Quát có ban loan mọt thả, ô, ta này ảnh lũ dàng đồ mà đạch tứ. Bái cho chân thị bấy có ban bỏ xài thả. Nhưng bán tự đòi quát trầm nạc mũi, đại thất nơi khăn bệ trừ. Hai miên kê chmua là bầy bái của xâm. Nơi tì nụ, miên nhẹ mọc xông xa trả nạ. Nhưng bán cho đời thoại bừng cùng lúc trai ả thị cá. Hai người dây tư lột thả. Nhẹ đai mô của rụng bố chi và thổ ta rất nực nông vọng ní. Nhẹ mà nhẹ tay miên cực chất chỉ đẹp lá. Chứ chạy lưu ba đồng mây rồi bỏ vọng. Hẹn ní. Hàng vọt cú thê rô bảo vây xâm rắp phương chi và thổ ả nụ xào rí. Đó là ba sọ ả ba xe ca tình nụ. Xót thường ấy mà nụ mà nín nị dùng bà khả chứ. Thôi đai chậm lạ ả xô rồi bỏ lục trai ả thị cá. Cô là bầy Bá bê cháy ạ thị cá chá là ạ xó chuộm nơi lực ra chớ. Hai bà cô chú nhiệt nhóm chia sẻ rây xuống sợ đấy. Cô nít đai tự tuột bàn cá, có chia sẻ bài chất, nâng tinh chất chiếm mình khán. Bê cháy ạ thị cá vọt sẽ đáp công nứt rồi bọc nhóm hỏi. Bê ông tinh bệ tê chất lắng, rôm tiên miếng xong để cá thà. Hai đại vấy cô ạt mà nứt mình khơi bì rưu nít bì mùn mốc. Bằng tọp mốc, bê ông gặp bàn chiêu ra chớ bị nhóm chấm nôn một bọn phiên tại mặt đòn. Hai thang tiên bàn khót ở nhóm nơi tì nốt làm bấy thôi chịp như bị xét. Nông vị thí, bà khôi các xe rây xuống sợ đấy ở nhà mô cổ rộp bộ chía, xông bố bị vật thậu xa xếp hòn đài. Nhiệt nhôm tình ọ, đại bán tù tùa các chớ, mà nẹ rụp hợp chất chỉ khẳng. Hai cầu miên chất ri ri nạ đài. Mà nẹ bán tháp to to khả nế bị đáp tương mù rối, bị mù rối tơ mập bốn. Nẹ này mốc thoai bằng cùng vật thậu xa xếp căn thả tràn láng. Nâng mần trăm tay bằng nọ tế, nơi miên rương lo lo chỉ tràn nơi thương anh thằng mộc tiệt. Lúc chai ạ thị cá miên xong đi cá ở khi nhóm rốt ra chơi để miên rút riêng phái phái nâng khăn át khóc khóc nế dô tư lũ ai lúc tiệt phỏng. Đã bây nôm dô tư chạy chùn ao nhiệt nhóm nâng nét đài mô cổ rốt vật thổ xạ sật từ tám thiết của xóm rồi bọc kia mà nẹ phỏng đài. Bá nị giấy bị rương chô ra sật sọ lũ ai kể sóng sẵn đáp tử sang tay mình cua ở chứa ở xóm lại nâng mình ác tư rùi. Xóm rắp nẹ miên cầm lịch thô mặt đá kia kê nâng kết thả viết hình tư mình rùi. Ca kết bạc thô mặt đá. Cũng bán thư ở miền ca phát đâu ở vầy lời. Cứ kia xâm lần mưa tàm giáng cứ khô thô mặt đá, cứ khô sực tệ rư lót sực tệ. Vân tài tăng tực, hoặc thốt ra phát tùm nước, một tổ, lán, tu rực sạp đáy. Sốt tệ cát mốt ông tiên mà nút mình thô mặt đá tiếng nút nụ ảnh. Đáy mình mên khô thô mặt đá bác lót sực tệ nụ tệ. Đáy mình thô mặt đá bác chân này bật bật rốt cầm nứt mạch mầy. Nước hành nạ thái mà nút mùi cổng, mưa mình khơi bị an hợp hiếp, nây ca chân này bật bật. มนุษย์มุ่งกลมติดใบจีปราประเลือดสมัติเพียบในกระดึกกระทบเสียงเสียงสร้างในสมัติภาพดอกทมเทงต้อครูนัยนึ่งมนุษย์จิตมนุษย์เกิดแบบท่อมันนาร้อนแต่เคยอย่างไว้หลุมบ้าหรือเรียงแก้มันเป็นหนึ่งตัวเก๋ก็เกิดหาวิจิรุ่มหลุมบ้าได้มันอ้ายเตอรุ่ยก็รุดเจ้ากางยิ้มตื่นให้ประชาชนบางมนุษย์ยืนกรุบเขี่ยน้องคนนี้เกิดโดยฉะนั้นส่วนลึกเนี่ยสมัยตื่นเมื่อท้าตาวิ่งหนึ่งเมียนไว้กาลังวิธีได้เชียนตัวรถกลุ่มนึกเข้าปีท่อมันนาคือมันชอบจมเปียนึกกำนึกได้งอกกระลาถาเอาไว้เอาไว้วิบานทำท้ายปนังหายเธอดักสมนุถาถ้ายิงกูเพื่อด้วยเหมือนได้ดำใบบานพ่อละอประสาจริงนี่การเกิดมุมมือเตอร์รถจมลายชีประจำวิ่งนกดอจมลายชีบนโต๊ะบนตัวซูมเนี่ยกำพลิดถากำนึกละอแต่มวยกุดก็ไอ้เพื่อเนี่ยคล้ายชีเสร็จให้บานได้ในเลือดวิถีชีวิตกิจการในยืนรังเพื่อเด็กตักกระหอลช้างใต้มันบานสำไรเอาไว้เดี๋ยวยืมจ้องโรคนึกไอ้คืนเปลี่ยนเปลี่ยนใบจีนึกเหมือนคืนลูกเปลี่ยนมีนอารมณ์สงบทราบแต่วิจัยมอกได้ไอ้ไอ้เปลี่ยนอารมณ์กับปุ้งชิ้วจะบ้าเนี่ยมันไอ้ก็เดี๋ยวไว้บ้านหล่อเตะบ้านนี้ยืมปีจัดอารมณ์ครูกบ้าเนื้อเปลี่ยนคละพี่โดยจิตหมดโลกจังได้เปลี่ยนคอมตกท่าเหมือนขังก็เนื้อแต่ขังเปลี่ยนจ้องนึกบ่มพลิกแจ๊กแต่นึกคืนเปลี่ยนคละคอมโรคนึกใบจีเหมือนจำลูกเดี๋ยวเปลี่ยนชอบโรคนึกวิบ้ายจีนักเขินได้ระเบิดจังนี้สอดใต้จี้จมเงาได้ยืมเหนี่ยมเนี่ยตายชั่วประเทียกรุบกรุบเหนี่ยสอดไงนี้เนี่ยไร้ทางขู่บาลเก็บใบชายรุ่นโลกขู่บาลจีบุญประเภทคือประเภทเบต้าอัลฟาริต้าเนื้อรุ่นโลกไดตาได้ยืมส้มเลือดชกมองอธิบายแต่ปีปนนกคือเบต้าหนึ่งอัลฟาขนมการในได้ยืมกำปองแต่เพื่อข้ามมีเนี่ยบันทีบันต้นขู่บาลกำปองทัดขนมรุ่นโลกเบต้าได้พิจารณาไอ้คิดบ้านทั้งแต่เรื่องแร่ทอมด้าปนนกลูกดอกเปียได้ยื้อเมียนอารมณ์สงบเกิดครูกบาร์ทัดหมดในขนมโรโลกอาฟาได้ไอ้เอายื้อเกิดเรื่องเฉลียวเฉลียวในสมองสมัยบานแห่งนี้ใบยื้อช่องสมรู้การเกิดอ่อนหมดสรู้ยื้อคู่เทโรวิธีเอาครูกบาร์บานสงบ
ឬនៅក្នុងរលកអាល់ហ្វានេះឯងបាក់នាឡិកាមានកសិករមួយរូបក្រោយពីពេលសម្អាតក្រោសេះរួចមកគាត់ដឹងថាខ្លួនមិនដឹងជាជ្រោះបាក់នាឡិកានៅទីណាឡើយនាឡិកានេះមានតម្លៃចំពោះគាត់ជាខ្លាំងព្រោះវាជាអំណោយដែលម្ដាយបន្សល់ទុកឲ្យគាត់ក៏ប្រញាប់ប្រញាល់ត្រឡប់ទៅកាន់ក្រោសេះរករកគ្រប់បរិវេណស្ទើរតែកោះកកាយរកដល់ក្នុងដីប៉ុន្តែនៅតែរកមិនឃើញដដែលគាត់ដើរចេញពីក្រោសេះដោយមានញើសចូលខ្លួនគាត់គិតថាប្រហែលមកពីខ្លួនគាត់ចាស់ហើយភ្នែកស្រវាំងមិនសូវរវីរវៃបានជារកមិនឃើញគាត់ក្រឡេកមើលនាយអាចចុះឡើងក៏ឃើញក្មេងៗមួយក្រុមកំពុងតែលេងម្ដុំក្បែរក្បែរនោះហើយភ្នែករបស់ក្មេងទាំងនោះនៅភ្លឺគួរតែអាចរកឃើញទើបគាត់ហៅក្មេងៗមកជិតរួចប្រាប់ថាបាននរណារោគនាឡិកាអ៊ំឃើញអ៊ំនឹងឲ្យលុយចាយក្មេងៗទាំងនោះនាំគ្នាហូកញ្ជ្រៀវដោយរីករាយហើយក៏សម្រុកចូលទៅក្នុងក្រោសេះពួកគេធ្វើមាត់អ៊ីអ៊ូអស់មួយសន្ទុះធំក្រោយពីនោះបន្តិចមកក៏ចេញពីក្រោសេះម្ដងម្នាក់ម្ដងម្នាក់ដោយមានទឹកមុខអស់សង្ឃឹមព្រោះគ្មាននរណាម្នាក់មានសំណាងបានស៊ីលុយរបស់តាកសិករនេះឡើយខណៈពេលកសិកររូបនេះកំពុងតែអស់ចិត្តអស់ចង់ឈប់ចង់រោគទៅហើយស្រាប់តែមានក្មេងម្នាក់មកសឹកប្រាប់ថាខ្ញុំចង់សាកចូលរោគមើលម្ដងទៀតប៉ុន្តែលើកនេះសូមឲ្យខ្ញុំចូលទៅតែម្នាក់ឯងបានហើយកសិករសម្លឹងមើលពីក្រោយក្មេងប្រុសដោយពុំមានជំនឿថាគេនឹងអាចរោគឃើញឡើយព្រោះសូម្បីតែគ្នាមួយគំនូរនាំគ្នារោគរោគស្ទើរតែសពទីកន្លែងទៅហើយតែនៅរោគមិនឃើញទម្រាំតែក្មេងតូចល្អិតម្នាក់ឯងនេះតើនឹងមានផ្លូវស្អីទៅរកឃើញទៅក្មេងម្នាក់នេះចូលទៅមួយសន្ទុះនៅតែមិនទាន់ចេញមកវិញទៀតកសិករនេះចាប់ផ្ដើមអស់សង្ឃឹមគាត់រៀបនឹងបោះជំហានប្រុងធ្វើដំណើរចាកចេញទៅហើយក្មេងប្រុសម្នាក់នេះក៏ដើរចេញពីក្រោយសេះដោយកាន់នាឡិកាមួយគ្រឿងនៅនឹងដៃគាត់មានសេចក្តីត្រេកអរជាខ្លាំងហើយក៏មានសេចក្តីងឿងឆ្ងល់ទើបសួរទៅក្មេងនោះថាហេតុអ្វីក៏ឯងរកវាឃើញឯក្មេងប្រុសក៏ឆ្លើយមកវិញពេលចូលទៅក្នុងក្រោយសេះលើកនេះខ្ញុំអត់បានខំដើររកអ្វីទេតែខ្ញុំគ្រាន់តែអង្គុយស្ងៀមនៅមួយកន្លែងប៉ុណ្ណោះពេលមិនមានសម្លេងអ្វីមករំខានមិនយូរប៉ុន្មានខ្ញុំក៏បានឮសម្លេងនាឡិកាដើរឮតឹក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 ទើបខ្ញុំដើររកតាមសម្លេងនោះហើយក៏ប្រទះឃើញនាឡិកានោះតែម្ដងទៅជាទូទៅក្នុងកិច្ចការប្រចាំថ្ងៃយើងម្នាក់ម្នាក់តែមានមានញឹកទៅលើកិច្ចការតែចំពោះមុខប៉ុណ្ណោះកិច្ចការចំពោះមុខនេះនឹងជំរុញឲ្យយើងខំជំរុញក្បាលប្រយុទ្ធនឹងរឿងកំពុងស្មុគស្មាញក្នុងជីវិតឬទូនីតិការងាររហូតដល់មិនបានគិតទៅដល់តម្លៃពិតនៃជីវិតថាវានឹងមានអត្ថន័យយ៉ាងណាខ្លះហេតុនេះការចំណាយពេលអានសៀវភៅរក្សាអារម្មណ៍ឲ្យស្ងប់ក្នុងរលកអាល់ហ្វាត្រេះរិះពិចារណាមើលថាតើអ្វីដែលយើងកំពុងធ្វើនោះវាត្រឹមត្រូវនឹងសមគួរហើយឬនៅតើអ្វីដែលខ្លួនបានទទួលវាស័ក្តិសមទៅនឹងតម្លៃនៃជីវិតរបស់យើងហើយឬនៅព្រោះជួនកាលការភ្លេចគិតអំពីរឿងសំខាន់សំខាន់ក្នុងជីវិតវាប្រៀបដូចកសិករដែលខំដើររកនាឡិកាដូច្នោះដែរដែលតាមពិតនាឡិកានៅក្បែរក្បែរខ្លួនតែបែរជារកមិនឃើញអ្នកចម្បាំងត្រូវការអ្នកគិតរៀបចំផែនការបើច្បាំងដោយពុំមានអ្នកគិតក៏មិនអាចច្បាំងឈ្នះបានដែរហេតុនេះទោះបីមានការងារមួយមានញឹកយ៉ាងណាបើមិនលេចពេលសម្រាប់គិតអ្នកនឹងរកនាឡិកាជីវិតពុំឃើញឡើយមនុស្សម្នាក់ៗមានទេពកោសល្យខុសៗគ្នាអ្នកពូកែដឹកនាំនឹងដឹកនាំបានល្អអ្នកពូកែច្រៀងនឹងក្លាយជាអ្នកចម្រៀងដ៏ល្បីឈ្មោះអ្នកពូកែធ្វើនំបញ្ចុកក៏នឹងលក់នំបញ្ចុកដាច់ម្នាក់ៗមិនអាចបដូរកិច្ចការគ្នាធ្វើតាមតែអំពើចិត្តឡើយកុំប្រឆាំងនឹងទេពកោសល្យរបស់ខ្លួនកុំយកគំនិតអគតិមកបំផ្លាញកេរ្តិ៍ឈ្មោះរបស់ខ្លួនជីវិតរបស់មនុស្សច្រើនមានរឿងអយុត្តិធម៌កើតឡើងជាញឹកញាប់អ្នកមានសមត្ថភាពខ្ពស់អំពីកិច្ចការអ្វីមួយក៏មិនទាន់ប្រកាសថានឹងបានទទួលនៅទួលនីតិសំខាន់ចំណែកឯអ្នកខ្លះទៀតមានសមត្ថភាពទៀតទៀតធម្មតាបែរជាបានឡើងយុះឡើងស័កយ៉ាងឆាប់រហ័សក៏មានដែរតើមកពីហេតុអ្វីលេខាបកាទេពការលោកចាងបានចូលមកបម្រើការងារក្នុងក្រុមហ៊ុនមួយពីដំបូងដំបូងគាត់អាយុត្រឹមតែ22ឆ្នាំប៉ុណ្ណោះតែបានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យនៅសម័យនោះគេចាត់ទុកអ្នកចប់ការសិក្សាពីមហាវិទ្យាល័យជាមនុស្សពូកែមានសមត្ថភាពដូច្នេះលោកប្រធានផ្នែកយកចិត្តទុកដាក់ចំពោះគាត់ជាខ្លាំងហើយក៏ប្រគល់តំណែងលេខាឲ្យគាត់ភ្លាមលោកលេខាចាងធ្វើការងារក្នុងតំណែងទួនាទីដោយក្តីពេញចិត្តមិនថាជាសរសេររបាយការណ៍បូកសរុបការងារឬចាត់ចែងសំណុំឯកសារផ្សេងៗឡើយគាត់ធ្វើបានយ៉ាងល្អឥតខ្ចោះ
hơi than tiếng rô hát rô hún miên rô biếp tiệt phòng. Thứ ai bật thiên cổng hún bình chất chìa khẳng. Lúc bật thiên phần ách, nơi cổng hún ní, kết chuốc nông chật thờ. Nơi phần ách ní, mình ách hoạt nhóm, hoạt nhóm có mình ách thoát lúc lê khá bản đài. Đói hẹp ní, tớ quát phóp rồi nấy chấm phú lê khá mà nẹ ní chìa khẳng. Hơi lúc bật thiên tuol, có dối vì tất chất tại lúc bật thiên phần ách, miên chấm phú khlùn đài. Lúc lê khá tráng, bán khát khóng prang prang vừa cả, lúc đóng khlùn ánh chuốc chìa bật chấm. អបិជាច្រើនឆ្នាំគាត់ពិតជាមានធ្វើដៃក្នុងការសរសេរក្នុងការប្រើពាក្យពេចន៍សំនួនវោហារបានល្អឥតខ្ចោះបានល្អអន្តរមត្រូវច្បាស់លាស់បំផុតរហូតដល់ទទួលរហ័សសនានថាបកកាទេបដែលល្បីទូទាំងកន្លែងធ្វើការនោះឯងជាច្រើនឆ្នាំក្រោយមកលោកប្រធានផ្នែកក៏ត្រូវចូលនិវត្តន៍ទៅហើយមានប្រធានផ្នែកថ្មីចូលមកជំនួសពេលនោះអ្នកណាដែលត្រូវបានឡើងតំណែងឡើងឋានៈក៏ឡើងទៅតាមនោះដែរឯលោកលេខាចាង ក៏បានឡើងជាអនុប្រធានក្រុមមានតួនាទីគ្រប់គ្រងការធ្វើការងាររបស់កន្លែងធ្វើការនោះដែរទន្ទឹមនឹងនោះមានក្មេងទើបចប់ការសិក្សាថ្មីៗបានចូលមកកាន់តំណែងជំនួសជាលេខារបស់គាត់ប៉ុន្តែក្មេងទើបតែចប់ការសិក្សាថ្មីនោះខ្វះនៅបទពិសោធន៍ស្នាដៃក្នុងការសរសេរក៏អន់ហើយថែមទាំងមិនអាចចាប់នៅគំនិតរបស់លោកប្រធានផ្នែកបានធ្វើឲ្យសំណេរដែលសរសេរចេញមកប្រើការមិនកើតការហើយការទៀតនៅតែប្រើការមិនបាន ទើបលោកប្រធានផ្នែកសូមអោយអនុប្រធានក្រុមលោកចាងជួយសរសេរឲ្យថ្មីជានិច្ចដោយសារតែរវល់នឹងសរសេររបាយការណ៍ទើបបានជាលោកអនុប្រធានក្រុមមិនសូវបានចូលការិយាល័យដើម្បីបំពេញតួនាទីពិតប្រាកដរបស់ខ្លួនទេហើយគេតែងតែយកការងារទៅសរសេរនៅឯផ្ទះដោយសារនៅឯការិយាល័យមានការងារច្រើនតែអ្នកដែលមានអំណាចសម្រេចចិត្តបែរជាមិនសូវនៅទើបធ្វើឲ្យរាំងស្ទះដល់ការងារទើបលោកប្រធានផ្នែកពិចារណាមើលទៅឃើញថា ត្រូវតែរកអ្នកមកជំនួសកន្លែងរបស់លោកចាងដោយឲ្យភ្នាក់ងារក្មេងៗជាអ្នកទទួលខុសត្រូវដើម្បីជួយសម្រាលបន្ទុកដល់លោកអនុប្រធានចាងលោកដល់អញ្ចឹងទៅលោកអនុប្រធានក្រុមដែលគួរតែមានតួនាទីគ្រប់គ្រងកន្លែងការងាររបស់ខ្លួនតែបែរជាទៅធ្វើជាតួនាទីលេខាដោយពីមុនដដែលពេលវេលាកន្លងទៅជាច្រើនឆ្នាំលោកប្រធានផ្នែកក៏បានឡើងតំណែងទៅផុតហើយមានលោកប្រធានផ្នែកថ្មីមកទទួលតំណែងជំនួសពេលចូលមកដល់ការិយាល័យ លោកប្រធានថ្មីក៏ដំរង់ចូលមកចាប់ដៃជាមួយនឹងលោកអនុប្រធានក្រុមរួចសរសើរថាអាយ៉ានេះហើយឬលោកបកាទេធ្លាប់ល្បីឈ្មោះយូរមកហើយសូមគោរពសូមគោរពក្រោយពីក្តាប់ស្ថានភាពក្នុងការិយាល័យរួចរាល់សពគ្រប់អស់ហើយលោកប្រធានផ្នែកយល់ឃើញថាការងារផ្នែកឯកសារមិនអាចខ្វះលោកចាស់បានទេហើយគាត់ថែមទាំងមើលឃើញថាអ្នកដែលកាន់តំណែងជាលេខានោះគេមានសមត្ថភាពក្នុងផ្នែកផ្សេងៗគួរសមដែរ ទើបសម្រេចចិត្តដំឡើងតំណែងឲ្យមកធ្វើជាប្រធានក្រុមតែម្ដងទៅឯលោកអនុប្រធានក្រុមគឺនៅតែធ្វើការងារជាតំណែងលេខាបន្តទៅទៀតតើអ្នកណាឲ្យគាត់មានឈ្មោះថាជាបកាទេធ្វើអ្វីចាប់តាំងពីពេលនោះមកលោកបកាទេខ្លាយជាលេខាប្រចាំនៅនឹងកន្លែងការងារនោះជារៀងរហូតមិនថាដីបាក់មេឃឬលំភ្នំឬលាយ៉ាងណាក៏ដោយក៏មិនរង្គោះរង្គើទៅណាដែរពីដើមគេហៅគាត់ថាស្មៀនកំឡោះតមកទៀត ទៅជាអ៊ំស្មៀនរហូតដល់តាស្មៀនគិតទៅអស់រយៈពេលរាប់សិបឆ្នាំមកហើយដែលគាត់ត្រូវប្រើជីវិតជាមួយនឹងក្រដាសបួនជ្រុងហើយបានត្រឹមតែសម្លឹងមើលមិត្តរួមការងារដែលកាត់ទៅកាត់មកគេគ្រប់គ្នាបានឡើងតំណែងអស់ទៅហើយឯខ្លួនឯងនៅតែជាលេខាដដែលលោកលេខាចាងក៏កើតមានអារម្មណ៍ឆ្ងល់ពីខ្លួនឯងដែរជួនកាលគ្រាន់តែឮនរណាសរសើរគាត់ថាជាបកាទេប គាត់សែនថ្នាញ់ក្នុងចិត្តចង់តែកាច់បំផាក់បកាក្នុងដៃរបស់គាត់ចាំម្ដងម្ដងទោះជាយ៉ាងណាក៏ដោយគាត់នៅតែធ្វើការបានយ៉ាងល្អថ្មីដៃសរសេររបស់គាត់កាន់តែមានលក្ខណៈល្អប្រណិតគាត់ឈប់គិតពីរឿងនេះទៀតហើយអ្វីដែលគាត់បានធ្វើគឺដើម្បីថែរក្សាកេរ្តិ៍ឈ្មោះនិងកិត្តិយសជាបកាទេពរបស់គាត់ប៉ុណ្ណោះថ្ងៃមួយលោកលេខាចាងបានអានរឿងមួយដែលរឿងនោះគេនិទានថាមានអ្នកបើកបរម្នាក់បើកបរបានពូកែមែនទែនទើបគាត់ទទួល
បដែលឡើងដំណែងទៅណាទាំងអស់រីឯអ្នកបើកបបផ្សេងផ្សេងទៀតដែលមានធ្វើដៃធម្មតាអន់អន់នោះម្នាក់ម្នាក់ត្រូវផ្លាស់ទៅធ្វើការងារផ្នែកសេវាកម្មស្ទើរអស់រូលីងតែរឿងនេះបានដាស់សតិអ្វីខ្លះដល់លោកលេខាចាងទៅចាប់ពីពេលនោះមកពេលសរសេរឯកសាររបាយការណ៍សរុបការងារផ្សេងផ្សេងឲ្យលោកប្រធានផ្នែកលោកលេខាចាងមានចេតនាសរសេរបង្ខុសខ្លឹមសារដូចជាធ្វើឲ្យអត្ថន័យខាងដើមនិងខាងចុងមិនស៊ីសង្វាក់គ្នាជាដើមលោកប្រធានផ្នែកបានហៅគាត់មកដាក់ទឿនស្ដីបន្ទោសជាច្រើនដងច្រើនសារ
ាត់នៅតែធ្វើដូចមុនដដែលហេតុនេះទើបលោកប្រធានផ្នែកគិតថាលោកលេខាចាងប្រហែលជាមកពីចាស់ពេកហើយទើបបានជាគំនិតគិតមិនមានភាពរស់រវើកដូចពីមុនហើយចៃដន្យចំពេលសេដ្ឋកិច្ចកំពុងធ្លាក់ចុះក្រុមហ៊ុនមាននយោបាយកាត់បន្ថយបុគ្គលិកផងនោះលោកលេខាចាងក៏ត្រូវគេកាត់បញ្ចូលក្នុងចំណោមមនុស្សតែត្រូវកាត់ឈ្មោះចេញតែម្ដងទៅអាការទេពដែលបំពេញតួនាទីជាលេខារាប់សិបឆ្នាំបានយ៉ាងល្អប្រពៃបែរជាត្រូវគេដកហូតដូចស្ពៃប្រកបដោយហេតុផលត្រឹមត្រូវដែលលោកចាងខ្លួនឯងក៏ស្មានមិនដល់ថាវានឹងធ្លាក់មកលើខ្លួនដូច្នោះដែររឿងនេះមានជាប់ទាក់ទងជាច្រើនអន្លើមនុស្សមានលក្ខណៈជាធម្មជាតិព្រមលិខិតអម្បោស្រឡាយមកមិនដូចគ្នាទេដែលនាំឲ្យតួនាទីតំណែងការងារតាមផ្លូវច្បាប់មិនបានដូចគ្នាបើពូកែត្រឹមតែស្មានតែមិនចេះដឹកនាំតើគេនឹងអាចឡើងជាអ្នកដឹកនាំដូចមនុស្សកើតរីឯលេខាក្មេងដែលមិនពូកែខាងស្មានតែគេពូកែរឿងផ្សេងៗដែលធំជាងស្មានគេក៏ឡើងធ្វើកិច្ចការធំជាងស្មានអញ្ចឹងទៅនេះជារឿងធម្មតារបស់មនុស្សចំណែករឿងព្រមលិខិតដែលខ្សែស្រឡាយវាជារឿងមួយផ្សេងទៀតដែលមនុស្សក្បាលខ្មៅមិនអាចជៀសផុតឡើយមនុស្សម្នាក់ៗកើតមកមាននិស័យពីធម្មជាតិរៀងៗខ្លួនការងារខ្លះថ្មីត្បិតតែមនុស្សអាចរៀនចេះបានតែមិនប្រសពដូច្នេះយើងត្រូវស្វែងរកឲ្យឃើញពីនិស័យរបស់ខ្លួនចំណង់ចំណូលចិត្តរបស់ខ្លួននិងសមត្ថភាពពិតប្រាកដរបស់ខ្លួនហើយជ្រើសរើសកិច្ចការគោលដៅនិងក្តីស្រមៃដែលស្របទៅនឹងរបស់អស់ទាំងនោះហើយក៏ត្រូវទទួលស្គាល់និងទទួលយកពីសមត្ថភាពរបស់ខ្លួនកុំទៅជ្រួលជ្រើមនឹងកិច្ចការដែលខ្លួនគ្មានជំនាញវានាំតែអំពើទុកនោះទេកិច្ចការដែលសមស្របនឹងនិស័យរបស់យើងទើបជាកិច្ចការរបស់យើងបំណាច់នឹងធ្វើអ្វីមួយទោះជាកិច្ចការតូចឬធំក្តីក៏គួរតែធ្វើឲ្យបានល្អអស់ពីសមត្ថភាពកុំធ្វើដូចស្មានចាងព្រោះបើម្នាក់ម្នាក់ចង់តែធ្វើធំតើបាននរណាមកធ្វើស្រែចម្ការបាននរណាមកលក់ទឹកអំពៅហើយសូមកុំភ្លេចថាលក់ជាជៀនក៏អាចធ្វើសេដ្ឋីបានដែរឲ្យតែល្បីនៅលើលោកនេះមានមនុស្សជាច្រើនតែលោកលន់មិនចេះស្កប់ស្កល់បាននេះហើយចង់បាននោះទៀតបាន1គីឡូហើយចង់បាន10គីឡូទៀតនៅពេលដែលអ្នកត្រូវប្រឈមមុខនឹងមនុស្សបែបនេះអ្នកគួរតែមានសតិប្រុងប្រយ័ត្នជានិច្ចទោះបីជាគោលការណ៍សីលធម៌គុណធម៌បានបែងចែកថាយើងត្រូវមានចិត្តករុណាមានចំណងមិត្តមេត្រីមានក្តីសន្តោសដោយសទ្ធាជ្រះថ្លាតែពុំមែនជាការត្រូវទទួលស្គាល់ការយកប្រៀបមកលើខ្លួននោះទេនៅរាត្រីដ៏ត្រជាក់ស្រេបមួយមានកសិករមកឃើញមួយរូបកំពុងអង្គុយសម្រាកនៅក្នុងខ្ទមរបស់ខ្លួននៅទីខាងក្រៅសំឡេងខ្យល់បក់ត្រជាក់វូវូស្ដាប់ទៅគួរឲ្យព្រឺសម្បល់បើព្រឹទ្ធិបរិវេណខាងក្នុងនិងខាងក្រៅឃើញថានៅខាងក្នុងខ្ទមមានភាពកក់ក្ដៅច្រើនជាងនៅពេលនោះស្រាប់តែគ្នាខ្ទមរបើកឡើងគាត់ភ្ញាក់ព្រឹតក្រឡេកមើលទៅក៏ឃើញសត្វអូតរបស់គាត់អឺតក្បាលចូលមកសម្លឹងមើលជុំវិញក្នុងខ្ទមកសិករមង្គលីនោះក៏សួរដោយសម្ដីបែបអាណិតថាអើឯងមានការអ្វីសត្វអូតក៏ត្អូញត្អែប្រាប់ថាលោកនេះអាចារ្យធៀបនៅខាងក្រៅត្រជាក់ខ្លាំងណាស់ខ្ញុំត្រជាក់ស្ទើរតែកកស្លាប់ទៅហើយខ្ញុំសូមអឺតក្បាលចូលមកខាងក្នុងខ្ទមដើម្បីបានភាពកក់ក្ដៅខ្លះបន្តិចបានទេកសិករនោះក៏អនុគ្រោះដោយក្ដីមេត្តាអឺមិនអីទេតាមចិត្តឯងចុះសត្វអូតក៏អឺតក្បាលចូលមកក្នុងខ្ទមកន្លងទៅមួយសន្ទុះសត្វអូតក៏បានសូមអង្វរបន្តទៀតថាសូមឲ្យខ្ញុំចូលឲ្យផុតកបានទេកសិកររូបនោះក៏គិតឃើញថាវាមិនជាត្រូវការកម្លាំងអ្វីច្រើនប៉ុន្មានទេទើបគេយល់ព្រមឲ្យតាមការអង្វររបស់សត្វអូតសត្វអូតបានអើតកចូលមកក្នុងខ្ទមដោយខ្លួនរបស់វាស្ថិតនៅខាងក្រៅក្បាលរបស់វាងាកទៅងាកមកដូចជាមិនស្រួលសោះមិនយូរប៉ុន្មានអូតក៏ត្អូញត្អែបន្តថាលោកនាយខ្ញុំឈរបែបនេះដូចជាមិនសូវស្រួលសោះតាមពិតទៅបើខ្ញុំដាក់ជើងមុខចូលមកក្នុងខ្ទមវាគ្រាន់តែស៊ីកន្លែងបន្តិចបន្តួចប៉ុណ្ណោះតែវាអាចជួយឲ្យខ្ញុំបានធូរស្រាលច្រើនជាងមុនកសិករម៉ុងហ្គូលីក៏ព្រមតាមហេតុផលអឺឯងនិយាយអញ្ចឹងក៏ត្រូវម្យ៉ាងដែរមិនក៏មិនដាក់ជើងមុខចូលមកក្នុងខ្ទមមកថាហើយគាត់ក៏បង្ខិតខ្លួនឯងទៅគៀនជញ្ជាំងបន្តិចដើម្បីឲ្យសត្វអូតបានដាក់ជើងមុខចូលតាមពិតទៅខ្ទមនោះចង្អៀតខ្លាំងណាស់អស់ពេលមួយសន្ទុះសត្វអូតឈរអែនអន់ចុះឡើងវាក៏និយាយទៅកាន់កសិករបន្តទៀតថាខ្ញុំឈររៀងធ្វើខ្ទមបែបនេះធ្វើឲ្យខ្យល់ត្រជាក់អាចធ្លាយចូលក្នុងខ្ទមបានធ្វើឲ្យលោកនាយត្រូវត្រជាក់ជាមួយផងដែរបើអញ្ចឹងសុខចិត្តឲ្យខ្ញុំចូលមកឈរក្នុងខ្ទមពេញទាំងមូលទៅវាមិនប្រសើរជាងទេឬយើងនឹងបានកក់ក្ដៅទាំងអស់គ្នាតែម្ដង
ដោយសារតែខ្ទមនេះតូចចង្អៀតជាខ្លាំងបើឲ្យទាំងមនុស្សទាំងអូតចូលមកនៅរួមគ្នាគឺពិតជាមិនបានទេប៉ុន្តែម្ចាស់អូតនោះមានទឹកចិត្តល្អប្រពៃហួសប្រមាណគាត់យល់ឃើញថាការការពារមើលថែទាំសត្វអូតក៏ដូចជានឹងការមើលថែខ្លួនឯងដែរទើបគាត់ឆ្លើយដោយសន្តោសថាទោះបីជាកន្លែងតូចចង្អៀតបន្តិចមែនតែឯងសាកចូលមកទាំងអស់តែម្ដងសាកមើលតើវាយ៉ាងណាដែរនៅពេលចូលមកដល់ក្នុងខ្ទមទាំងស្រុងហើយអូតក៏មានយោបល់ដ៏ល្អសម្រាប់ខ្លួនឯងមួយទៀតថាមើលទៅខ្ទមនេះទំនងមិនអាចដាក់យើងទាំងពីរនាក់បានទេលោកនាយមានខ្លួនតូចជាងខ្ញុំយើងល្អលោកនាយគួរតែចេញទៅក្រៅទើបខ្ញុំអាចរស់នៅក្នុងខ្ទមនេះបានព្រោះខ្លួនខ្ញុំវាធំល្មមនឹងខ្ទមអាចប្រើខ្ទមនេះឲ្យការជាប្រយោជន៍បានសពទីកន្លែងនោះវានឹងចំណេញជាងសត្វអូតនិយាយបណ្ដើរប្រើដងខ្លួនជ្រៀតរឹតពេចលើម្ចាស់បណ្ដើរកសិករចិត្តល្អមុងគូលីរូបនោះត្រូវដងខ្លួនរបស់អូតបញ្ជ្រាបកងតាណែនក្ដន់រហូតថប់ដង្ហើមទ្រាំទ្រទៅទៀតលែងបានគេក៏ចេញមកខាងក្រៅខ្ទមទុកឲ្យអូតកំហូចនៅក្នុងខ្ទមតែម្នាក់ឯងចុះខ្លួនឯងក៏ទ្រាំរងាញាក់ញ័រអញ្ចឹងទៅមិនថាជារឿងក្នុងបច្ចុប្បន្នឬរឿងក្នុងប្រវត្តិសាស្ត្រនោះទេម្នាក់ម្នាក់សុទ្ធតែធ្លាប់បានស្គាល់មេរៀនជីវចត់គ្រប់គ្នាដូច្នេះទោះបីជាត្រូវមានគុណធម៌ក្នុងចំណងមេត្រីណាមួយក៏ដោយយើងមិនគួរវិនិច្ឆ័យតែលើរូបភាពផ្នែកខាងក្រៅនោះទេប៉ុន្តែត្រូវកំណត់ព្រំដែនឲ្យបានជាក់លាក់មិនគួរឲ្យក្តីមេត្តាករណាឬមិត្តភាពដែលកន្លងហួសព្រំដែនមកបំពានលើរូបយើងជាដាច់ខាតម្យ៉ាងទៀតយើងត្រូវចាប់ភ្លឹកទៅលើមនុស្សដែលធ្លាប់ប្រើសម្ដីផ្អែមធ្លាប់យកប្រៀបលើគេពីមុនមកព្រោះជាធម្មតាបើគេធ្លាប់រកស៊ីកាក់កបនឹងអ្វីមួយពីមុនមកហើយបើយើងភ្លេចខ្លួនគេនឹងប្រើវិធីដដែលនេះជាមិនខានចិត្តមេត្តាករណាគឺជារបត់ដ៏ប្រសើរថ្លៃថ្លាដែលមនុស្សគ្រប់រូបគួរមានតែចិត្តករណាដែលធ្វើឲ្យខ្លួនឯងត្រូវគេកេងប្រវ័ញ្ចត្រូវគេបោកបញ្ឆោតវាខ្លាយទៅជាភាពល្ងង់ខ្លៅឬហៅថាស្លូតស្លាប់នោះឯងអ្វីបើតែយើងត្រូវចេះជួយអ្នកដទៃប៉ុន្តែមិនមែនបានន័យថាត្រូវជួយរហូតដល់រលំរលាយខ្លួនឯងនោះទេប្រការសំខាន់យើងត្រូវស្គាល់មនុស្សតើលក្ខណៈរបស់គេសមគួរឲ្យយើងជួយក្នុងកម្រិតណាមកលក្ខណៈដូចតាជួជក់ឬដូចមនុស្សផ្លែល្វាសូមប្រញាប់រកច្រកគេចចេញឲ្យហើយប្រយ័ត្នរបូតខោធ្វើជាមនុស្សល្អតែកុំធ្វើជាមនុស្សល្ងង់សូមកុំភ្លេចល្អបូកល្ងង់ស្មើវិនាសយើងនឹងផ្លាស់ប្ដូរទៅតាមអ្វីដែលយើងចង់ប៉ុណ្ណោះជីវិតរបស់មនុស្សមានរឿងចៃដន្យជាច្រើនដែលយើងមិនអាចស្មានដល់ជួនកាលរឿងដែលយើងគិតថាវាល្អតែវាបែរជាអាក្រក់ជួនកាលរឿងដែលយើងគិតថាអាក្រក់វាបែរជាល្អមកវិញអ្វីដែលទៀងទាត់គឺការទទួលស្គាល់រឿងមិនទៀងទាត់ជីវិតរបស់មនុស្សដែលមានរឿងចៃដន្យមួយចំនួនដែលអ្នកវិទ្យាសាស្ត្រមិនអាចបកស្រាយបានអ្នកខ្លះកើតមកក្នុងត្រកូលអ្នកមានខ្លះក្រខ្លះមានរូបរាងអាក្រក់ខ្លះទៀតក៏ស្អាតខ្លះពេញលក្ខណៈខ្លះក៏មិនពេញលក្ខណៈអញ្ចឹងទៅម្យ៉ាងទៀតបើចង់និយាយពីរឿងយីអូនឡើងចុះខ្លះប្រកបកិច្ចការបានសម្រេចខ្លះទៀតក៏ឡងចុងខ្លះមានគ្រោះអញ្ចែអញ្ចោះខ្លះក៏ជួបនឹងសំណាងបែបនេះបែបនោះតាមនឹងទៅដែលប្រការទាំងអស់នេះប្រសិនបើយើងមិនសុខចិត្តក៏គ្មានលទ្ធភាពនឹងប្រឆាំងវាដែរព្រំនិខិតកាលពីព្រេងនេះមានស្រុកដាច់ស្រយាលមួយដែលពុំសូវមានប្រជាជនរស់នៅច្រើនប៉ុន្មានទេទឹកដីរបស់ស្រុកនោះក៏មិនជាធំអ្វីដែរប៉ុន្តែប្រជាជនគ្រប់គ្នាមានជីវភាពរស់នៅយ៉ាងសុខសប្បាយព្រោះពួកគេមានចៅហ្វាយស្រុកម្នាក់ដែលទោះបីជាគាត់មិនសូវចូលចិត្តធ្វើការងារអ្វីប៉ុន្មានតែមិនដល់ថ្នាក់ល្ងង់មិនដឹងដប់អីនោះដែរហើយព្រមទាំងមានទីប្រឹក្សាម្នាក់ដែលទោះបីជាគាត់មិនចង់ធ្វើជាមន្ត្រីប៉ុន្តែក៏អាចចាត់ទុកគាត់ថាជាជំនួយការដ៏ឆ្នើមម្នាក់ដែរលោកចៅហ្វាយស្រុកពុំមានចរិតនិស្ស័យអាក្រក់អ្វីឡើយការងារជាប្រចាំរបស់គាត់គឺដើរត្រួតពិនិត្យមើលការងាររាជការជាសម្ងាត់ជាមួយលោកទីប្រឹក្សាពិសេសនិងបន្ទាប់មកគឺការបោះបញ្ឆោតរីឯទីប្រឹក្សានោះក្រៅពីជួយចាត់ចែងការងារផ្នែកគ្រប់គ្រងហើយគាត់ក៏តែងដើរតាមលោកចៅហ្វាយស្រុកចេញទៅធ្វើការអង្កេតមើលតាមភូមិស្រុកផ្សេងៗឬក៏តាមទៅព្រៃដើម្បីបាញ់សត្វជាមួយនឹងគ្នាលោកទីប្រឹក្សាមានចរិតខុសប្លែកពីលោកចៅហ្វាយស្រុកម្យ៉ាងត្រង់ថាបើមានពេលទំនេរគាត់ចូលចិត្តសិក្សាផ្នែកទស្សនវិជ្ជាគំនិតប្រាជ្ញាដើម្បីស្វែងយល់ពីសច្ចធម៌របស់ជីវិតឲ្យបានច្រើនបំផុតពាក្យមួយឃ្លាដែលគាត់និយាយរហូតទាល់តែចាំមាត់នោះគឺអ្វីគ្រប់យ៉ាងត្រូវព្រមលិខិតកំណត់រួចមកអស់ហើយថ្ងៃមួយចៅហ្វាយស្រុកបានចេញទៅបោះបញ្ឆោត
ដោយក្តីសប្បាយរីករាយក្រុមអ្នកហែហោមបានយកឆ្កែប្រមាញ់ប្រមាណ10ក្បាលទៅជាមួយផងដែលមើលទៅប្រៀបដូចជាបួនប្រយុទ្ធមួយគួរឲ្យសម្បើមដូច្នោះដែរលោកចៅវាយស្រុកជាមនុស្សចេះមើលថែសុខភាពខ្លួនឯងបានយ៉ាងល្អទើបគាត់មានរាងកាយមាំមួនខ្លាំងក្លាពណ៌សម្បុរស្បែកឡើងស្រស់ថ្លាមើលទៅមានកម្លាំងកំហែងសង្ហាពោពេញដោយអំណាចខុសពីមនុស្សធម្មតាអ្នកហែហោមខំតាមពីនិតសម្លឹងសរសើរនឹងកាយវិការដ៏ស្វាហាប់របស់លោកចៅវាយស្រុកដែលអង្គុយលើខ្នងសេះខណៈពេលកំពុងតែដេញតាមប្រមាញ់សត្វខ្លារខិនមួយក្បាលពួកគេលន់មាត់ថាលោកចៅវាយស្រុកពិតជាអង្អាចអស់ចាមែនមិនងាយនឹងរកអ្នកណាមកប្រៀបដូចនឹងគាត់បានឡើយខ្លារខិនដែលលោកមេស្រុកកំពុងតែដេញប្រមាញ់ប្រកិតនោះបានខំប្រឹងបោកគេចយ៉ាងពីអស់សមត្ថភាពចំណែកលោកចៅវាយស្រុកក៏មិនព្រមបង្អង់ល្បឿនសេះរហូតដល់ខ្លាចាប់ដើមស្បាយកម្លាំងល្បឿនរបស់វាក៏ចាប់ផ្ដើមថយចុះបន្តិចម្ដងបន្តិចម្ដងលោកចៅវាយស្រុកក៏ចាប់ផ្ដើមលើកធ្នូឡើងហើយយឹតដំងទៅរកខ្លារួចប្រឡែងព្រួយលឺសូរខ្វាត់ផ្លែធ្នូដ៏មុតស្រួចបានហោះបោះពួយជ្រែកលំហតែមួយប៉ពេចភ្នែកក៏ចាក់ទម្លុះយ៉ាងជ្រៅចូលទៅក្នុងករបស់សត្វខ្លាខ្លាត្រូវព្រួយស្រែកយ៉ាងគ្រលួចដឹកដីជាចាប់ហើយដួលគ្រឹបនៅនឹងដីតែម្ដងទៅលោកចៅវាយស្រុកសប្បាយចិត្តឥតឧបមាឃើញខ្លាដេកដួលនៅលើដីអស់មួយសន្ទុះគ្មានដំណើរអ្វីបន្តិចសោះដល់ភ្លេចគិតថាក្រុមអ្នកហែហោមមិនទាន់មកដល់ឡើយគាត់ក៏ចិត្តស្លុយចុះពីលើខ្នងសេះដើរសំដៅទៅមើលសត្វខ្លានោះគាត់ស្មានមិនដល់ថាខ្លាវានៅរស់នៅឡើយនោះទេគ្រាន់តែដើរទៅក្បែរស្រាប់តែខ្លាបានស្ទុះមួយកំហឹងចុងក្រោយប្រើកម្លាំងដែលនៅសេះសល់ទាំងប៉ុន្មានវាបោកសង្គ្រប់ទៅលើលោកចៅវាយស្រុកភ្លាមៗលោកចៅវាយស្រុកញាក់ដូចធ្លាក់ពីលើមេឃគាត់ភ័យញ័រខ្លួនចំប្រាប់បែកញើសជោកថ្ងាសបោកភ្នែកធំធំសម្លឹងមើលទៅសត្វខ្លាទាល់ច្រកដែលកំពុងបញ្ចេញចង្កូមសម្ដៅមករកគាត់គាត់ទទួលអារម្មណ៍ថាអញអស់ផ្លូវកាយហើយពេលនេះមិនដឹងទៅច្រកណាទេប៉ុន្តែសំណាងល្អអ្នកហែហោមតាមមកដល់ទាន់ហើយនាំគ្នាប្រញាប់បាញ់ព្រួយសម្ដៅទៅសត្វខ្លានោះលោកចៅវាយស្រុកទទួលអារម្មណ៍ថាមានការឈឺចាប់ត្រង់ម្រាមដៃប៉ុន្តែគាត់មិនបានយកចិត្តទុកដាក់អ្វីទេភ្នែករបស់គាត់សម្លឹងមើលទៅសត្វខ្លាដែលដួលប្រកាច់នៅនឹងដីរហូតទាល់តែវាដាច់ខ្យល់លែងកម្រើកតទៅទៀតគាត់មានប្រសាសន៍តិចតិចថាម្ដងនេះឯងពិតជាអស់រិទ្ធមែនតើហើយក្រុមបរិវារបានប្រញាប់ចូលមករកមើលថាតើមីរបស់ខ្លួនមានរបួសត្រង់ណាខ្លះដែរឬទេទាល់តែអស់ភ័យមែនតើទើបលោកញីក្រឡេកភ្នែកទៅមើលត្រង់កន្លែងដែលឈឺឃើញថាកូនដៃរបស់គាត់ត្រូវខ្លាខាំដាច់អស់មួយកំណាត់ទៅហើយឈាមកំពុងហូរសស្រាក់គ្រូពេទ្យដែលមកហែហោមជាមួយដែរនោះបានប្រញាប់ចូលមកលាងរបួសឲ្យទោះបីអាការៈឈឺចាប់មិនចាត់ទុកថាជាធ្ងន់ធ្ងរធំដុំណាស់ក៏ដោយពេលនោះលោកចៅវាយស្រុកក៏សើចលែងសំតតទៅទៀតដែរគាត់រងនឹកថានឹងរោគនោណាម្នាក់មកស្ដីបន្ទោសឲ្យបានធូរអារម្មណ៍បន្តិចប៉ុន្តែគិតចុះគិតឡើងទៅលើរឿងនេះគឺត្រូវបន្ទោសខ្លួនឯងដែលប្រហើនជ្រុលពេកបើចង់ទៅទម្លាក់កំហុសលើអ្នកដទៃមិននឹងការទៅហើយនេះគាត់បានត្រឹមតែលាក់អារម្មណ៍មួងងមិននិយាយស្ដីអ្វីទាំងអស់ហើយក៏បញ្ជាក្បួនប្រម៉ាញ់ឲ្យត្រឡប់ទៅកន្លែងវិញទាំងស្ដីអាប់អួរក្នុងចិត្តក្រោយពីត្រឡប់មកដល់ទីប្រជុំជនលោកចៅវាយស្រុកគិតហើយគិតទៀតនៅតែមិនអស់ចិត្តទើបបញ្ជាឲ្យគេទៅតាមហៅលោកទីប្រឹក្សាឲ្យមកផឹកស៊ីកំដរដើម្បីបន្ធូរអារម្មណ៍មួងងក្រោយពីបានស្ដាប់រឿងរ៉ាវដែលលោកចៅវាយស្រុកបានរៀបរាប់ឲ្យស្ដាប់រួចហើយមកលោកទីប្រឹក្សាក៏សុំលើកពែងស្រាផឹកជូនលោកចៅវាយស្រុកដោយទឹកមុខញញឹមរួចនិយាយថាលោកចៅវាយស្រុកជាទីគោរពមាត់សាច់មួយដុំតូចវាប្រសើរជាងបាត់បង់ជីវិតច្រើនណាស់សូមលោកម្ចាស់កុំគិតច្រើនពេកអ្វីគ្រប់យ៉ាងត្រូវព្រមលិខិតកំណត់មករួចរាល់អស់ហើយគ្រាន់តែឮប្រយោគនេះភ្លាមភៀតមួយម៉ោងដែលកប់ទុកកន្លះថ្ងៃមកហើយនោះក៏រកឃើញកន្លែងបញ្ចេញរបស់ខ្លួនភ្លាមដែរលោកចៅវាយស្រុកសម្លឹងមើលមុខលោកទីប្រឹក្សារួចកំហុសឲ្យថាអីក៏ប្រហែលសម្បាម្លេះឯងគិតស្មានថាអ្វីគ្រប់យ៉ាងដែលកើតមកនេះសុទ្ធតែជាព្រំលិខិតមកកំណត់អញ្ចឹងឬលោកទីប្រឹក្សាដឹងថាលោកចៅវាយស្រុកកំពុងខឹងយ៉ាងខ្លាំងប៉ុន្តែគេបែរជានិយាយបន្តធ្វើដូចជាមិនចាប់អារម្មណ៍នឹងរឿងអ្វីសោះថាលោកចៅវាយស្រុកជាទីគោរពនេះជាការពិតប្រសិនបើយើងអាចរស់នៅឲ្យបានខ្ពស់ផុតពីលទ្ធផលនៃការបានឬបាត់បង់ពីជោគជ័យឬបរាជ័យត្រឹមមួយរយៈនឹងសម្លឹងមើលអ្វីគ្រប់យ៉ាងតាមសភាពពិតនោះយើងនឹងសង្កេតឃើញថាអ្វីគ្រប់យ៉ាងដែលកើតឡើងវាមានដំណើរទៅតាមរឿងដ៏សមរម្យរបស់វាណាស់ទៅហើយលោកចៅវាយស្រុកក៏បោះបញ្ចាំមកវិញទាំងកំហឹងថាបើអញ្ចឹងប្រសិនបើយើងយកអ្នកឯងទៅឃុំឃាំងនៅក្នុងគុកវាក៏ជារឿងព្រំលិខិតដែរកំណត់មកយ៉ាងសមរម្យដែរមែនទេលោកទីប្រឹក្សាធ្វើមុខញញឹមរួចនិយាយដោយពុំមានខ្លាចរអាថាបើសិនជាវាត្រូវតែអញ្ចឹងខ្ញុំក៏ជឿថាវាស័ក្តិសមណាស់ហើយដែរ
លោកចៅហ្វាយស្រុកកាន់តែឆែកដុំខ្លាំងឡើងរួចគាត់ស្រែកខ្លាំងខ្លាំងទៅឲ្យទាហានពីរនាក់ចេញមកឈរនៅចំពោះមុខហើយបញ្ជាថាពួកឯងឆាប់នាំលោកទីប្រឹក្សាទៅកាត់ក្បាលចោលភ្លាមពួកទាហាននៅឈរត្រឹងទើបតក្នុងចិត្តមិនដឹងថាតើខ្លួនគួរធ្វើយ៉ាងណាទើបសមលោកចៅហ្វាយស្រុកក៏ស្រែកគំហកម្ដងទៀតថាពួកឯងនៅរីរាយដល់ណាទៀតចង់កំបុតក្បាលខ្លួនឯងឬមិនក៏មិនប្រញាប់នាំគេចេញទៅទាហានទាំងពីរនាក់ក៏ចូលមកចាប់ខ្លួនលោកទីប្រឹក្សានាំចេញទៅខាងក្រៅទៅមួយរំពេចនោះស្រាប់តែលោកចៅហ្វាយស្រុកគាត់នឹកឃើញស្ដាយក្រោយហើយក៏ស្រែកប្រាប់ម្ដងទៀតថាឈប់សិនគ្រាន់តែយកគេទៅឃុំឃាំងទៅបានហើយលោកទីប្រឹក្សាងាកមុខមកញញឹមដាក់ព្រមទាំងនិយាយថានេះក៏ជារឿងដែលស័ក្តិសមបំផុតអញ្ចឹងដែរលោកចៅហ្វាយស្រុកក៏បកដៃឲ្យទីហ៊ានឆាប់នាំខ្លួនគាត់ចេញទៅដើម្បីកុំឲ្យលោកទីប្រឹក្សានោះនៅនិយាយសំញាយដាក់ខ្លួនច្រើនពេកកន្លងទៅមួយខែមុខរបួសចៅហ្វាយស្រុកក៏បានជាសះស្បើយឡើងវិញលោកចៅហ្វាយស្រុកគិតចង់ចេញដើរត្រួតពិនិត្យមើលកិច្ចការរាជការជាសម្ងាត់ទៅតាមទម្លាប់គាត់ចង់ហៅលោកទីប្រឹក្សាឲ្យទៅជាមួយប៉ុន្តែដល់ពេលនឹកឃើញថាខ្លួនជាអ្នកបញ្ជាឲ្យគេចាប់លោកទីប្រឹក្សាដាក់គុកហើយសុខសុខបែរជានឹកចង់ដោះលែងខ្លាចតែនឹងចិត្តវាដូចជាមិនសមដូច្នេះគាត់បានត្រឹមតែដកដង្ហើមធំហើយសម្រេចចិត្តចេញទៅត្រួតការងារតែម្នាក់ឯងនៅពេលធ្វើដំណើរកាត់តាមព្រៃដាច់ស្រយាលមួយស្រាប់តែមានក្រុមមនុស្សព្រៃដែលលាបមកពណ៌ក្រហមលឿងរត់ចូលពីលើភ្នំសំដៅមកចាប់លោកចៅហ្វាយស្រុកចងដៃប្រព័ន្ធទៅក្រោយហើយនាំខ្លួនគាត់ឡើងទៅកាន់ជំរំពូវៀននៅលើភ្នំលោកចៅហ្វាយស្រុកនឹកឃើញថាថ្ងៃនេះជាថ្ងៃពេញបូណ៌មីពួកកុលសម្ព័ន្ធនៅតំបន់នេះតែងចុះពីភ្នំមកចាប់មនុស្សយកទៅបូជាយញ្ញថ្វាយអាទិទេពប្រច័ន្ទពេលនេះលោកចៅហ្វាយស្រុកដកដង្ហើមធំធំដោយក្តីអស់សង្ឃឹមគាត់នឹកនៅក្នុងចិត្តថាលើកនេះលែងមានអ្នកណាមកជួយទៀតហើយទោះបីចង់ជាប្រាប់ពួកមនុស្សព្រៃថាយើងជាចៅហ្វាយស្រុកបើពួកឯងព្រមដោះលែងយើងទៅយើងនឹងយកទ្រព្យសម្បត្តិកែវកងនិងយកមកប្រគល់ឲ្យពួកគេយ៉ាងពេញចិត្តតែគាត់មិនបាននិយាយកើតព្រោះត្រូវចោលមាត់ចិត្តឈឹងសូម្បីតែដកដង្ហើមសឹងតែដកមិនរួចផងគុំថាឡើយដល់និយាយគាត់បានត្រឹមតែដឹងថាត្រូវពួកគេនាំយកទៅកន្លែងដែលមានផ្ទះធំជាងខ្លួនមនុស្សត្រូវបានគេនាំយកទៅកន្លែងដែលមានផ្ទះធំជាងខ្លួននោះហើយនៅពីក្រោមផ្ទះមានភ្លើងកំពុងឆេះយ៉ាងសន្ធោសន្ធៅមុខគាត់បានឆ្លេកគ្មានជាមួយដំណក់ពេលនោះគ្រូសើជាអ្នកធ្វើពិធីបានចេញដើរសំដៅមករកលោកចៅហ្វាយស្រុកហើយដោះសម្លៀកបំពាក់គាត់ចេញនៅចំពោះមុខមនុស្សម្នាបានឃើញសាច់ស្បែកពណ៌សរហូតដល់លាន់មាត់ថាថ្ងៃនេះយើងមិននឹកស្មានដល់ថាពួកឯងរោគបានគ្រឹងមកវាយដល់ត្រលុកត្រលុននៅក្នុងព្រៃបែបនេះសោះចំជាសំណាងមែនតាមពិតអតិទេពដែលពួកគេធ្វើពិធីសែនដង្វាយនៅថ្ងៃនេះជាអតិទេពដែលតំណាងភាពល្អឥតខ្ចោះដោយហេតុនេះហើយមនុស្សដែលត្រូវគេនាំខ្លួនយកមកបូជាបើក៏ក្រិចក៏គ្រក់ខ្មៅក៏ញេះទៀបកន្ទឺក៏មិនជាអ្វីដែរប៉ុន្តែបើអវយវៈមិនគ្រប់ទាំង32មុខគឺមិនបានដាច់ខាតនៅពេលនោះគ្រូសិលស្រាប់តែប្រឡេកឃើញកូនដៃស្នាមរបស់លោកចៅហ្វាយស្រុកដាច់អស់ពាក្យកណ្ដាលទៅហើយគាត់ហួសចិត្តគ្រវីក្បាលបញ្ជាថាយកអាអត់បានការនេះចេញទៅហើយត្រូវរកមនុស្សថ្មីមកជំនួសវិញពេលត្រូវដោះលែងឲ្យមានសេរីភាពលោកចៅហ្វាយស្រុកសប្បាយចិត្តរកអ្វីព្រៀបមិនបានគាត់ប្រញាប់ត្រឡប់ទៅទីក្រុងវិញភ្លាមជាបន្ទាន់ទាំងអស់ក៏ខិតក៏ខប់ហើយក៏បញ្ជាឲ្យទីហ៊ានឆាប់ទៅដោះលែងលោកទីប្រឹក្សាចេញពីមន្ទីរឃុំឃាំងរួចក៏ឲ្យគេចាត់រៀបចំពិធីជប់លៀងអបអរដែលខ្លួនបានរួចជីវិតហើយក៏ជាការអបអរដល់លោកទីប្រឹក្សាដែលបានទទួលអិសរាភាពផងដែរលោកចៅហ្វាយស្រុកបានលើកពែងស្រាជូនពរដល់លោកទីប្រឹក្សារួចនិយាយដោយភ្លេចអ្វីអ្វីទាំងអស់ថាអ្វីដែលលោកបាននិយាយគ្មានខុសទាល់តែសោះគ្រប់យ៉ាងដែលកើតឡើងត្រូវព្រមលិខិតកំណត់យ៉ាងត្រឹមត្រូវរបស់វាពិតមែនបើគុំតែយើងត្រូវខ្លាខានដាច់ម្រាមដៃយើងនឹងគ្មានជីវិតដល់ថ្ងៃនេះទេលោកទីប្រឹក្សាលើកពែងស្រាមកជួបជាមួយលោកចៅហ្វាយស្រុកគាត់ញញឹមព្រមទាំងនិយាយថាសូមជួបរូបត្រេកអរផងដែលលោកចៅហ្វាយស្រុកទទួលបាននូវបទពិសោធន៍ក្នុងជីវិតថែមមួយកម្រិតទៀតពេលផឹកស៊ីសបាយអស់មួយរយៈស្រាប់តែលោកចៅហ្វាយស្រុកនឹកឃើញសួរទៅលោកទីប្រឹក្សាថាថាយើងទៅចុះវាមានសំណាងដែលបានរួចផុតជីវិតមកដែលចាត់ទុកថាជារឿងដ៏ស័ក្តិសមបំផុតប៉ុន្តែចុះខ្លួនលោកវិញនៅសុខសុខស្រាប់តែគេចាំយកទៅដាក់គុកអស់មួយខែពេញតើរឿងនេះលោកគិតថាវាជារឿងសមរម្យបែបណាទៅវិញលោកទីប្រឹក្សាលើកពែងស្រាក្រេបជឿជឿរួចឆ្លើយតបទៅវិញថាលោកម្ចាស់ការដែលលោកម្ចាស់បញ្ជាឲ្យគេនាំខ្ញុំយកទៅឃុំឃាំងនៅក្នុងគុកក៏ជារឿងដែលព្រមលិខិតកំណត់ទុកយ៉ាងសមរម្យដែរលោកម្ចាស់គិតមើលទៅបើសិនជាខ្ញុំមិនជាប់ឃុំឃាំងនៅក្នុងគុកទេតើនរណានឹងត្រូវចេញទៅតាមកំដរលោកម្ចាស់ក្នុងពេលនោះហ
hơi nơi kế đai một nút trầy rốt thường thả lúc mà chắc mình cốp lẹt nặng xong rắp chia đồng vai rồi bỏ tỷ tiền một tế anh chẳng ta nụ ná tới chi nhận lại trái kia mình cho được nóng tiếp lửa nút báo mình mềm chịp nhóm ta nụ ná từ vĩnh hẹn ní nhóm trời đăng con lúc mà chắc đai mình chia ở kia chắp nhóm khủng khen được nồng cốp lúc mà chắc chi nhận chúi chỉ vật nhóm đôi khía tế ta báo nị dây ở khấy quấy tớ bắt tay dưỡng cát mong chi một nút đôi khía thái ái đừng miền ở với chi chán đai mình đôi khía đối đời dương lưới ưu thị hô mốt hàng lửa bốn tẻ đói tu tử cầm rõ nằm miên đồn nát đái là ô ớt chó rụt giá nụ lời xuống bày tái sẽ thấy khó nơi khó ẩm bày hẹt ní hồi quấy đời dương mà nẹ ai miết đồ chú nía cư cá tự tố sức hòa thà rừng nắng cư viết bất chí hình chẳng viên vót ở sòng xá cá vừa chốt vừa lãng đôi con rụt tế vi tiết từ cụ vi cáo từ lửa vi là ô tớ ạc rõ rừng khlác kết thà là ô viết bái mô chí ạc rõ ai rừng khlác tiết kết thà vi slap bái gì rú rương nắng cứ vi anh chẳng lúc ra thì dương từ túi qua thả vi ai chỉnh chẳng tiếp dương từ túi vô vi đáo ngọc chặt hái cô bồng mến sầm đai trăm tài tròn vô rương lò lò đôi chỉ lục ti bạc xa để chụp cốt rước đôi chia cho vài sọc đại ban rút chỉ vật đôi khác hàm đại hái bài chỉ là ô lằng với nhục tề dương tới tài miên tùng lót thêm chất cùng nịch tốt chỉ muốn thả bá tha chỉ rương lò rước rõ vậy vậy có ai cát bàn đài với bất tập này chất vị chia với chỉ miến khi ao dưỡng rụng phân từ lửa tại rương lò lò, đầm bấy ao chỉ vết chút nâng rương lò lò. Tại dưỡng có trái tay tù tù sổ ở vấy đại hàng tháng ảnh trang phòng đài. Xâm rắp ở dưỡng miễn lùm nâng kháng phần chất đại thả, tuốt chỉ chút rương ạc rõ. Có dưỡng mình cứu xoắn ở thàn thả, vì ạc rõ chỉ riêng rồi hồ đài. Hay tuốt chỉ chút rương lò, có dưỡng mình trái bằng đói ở luôn khuôn, rước lịch luôn thả. Vì trái tay lò ảnh trang rồi hồ tự đài. Cú tay miễn sạch tệ chiếp rồi chạm thả, thiếp tiền tốt. Cứ chỉ ca tụ tụ xoan nơi ở vậy đã mình tìm toán một ngày. Nóng lực tụ, nơi miên tế rồi lực. Mếp chụp liếm nhàng ná, có nơi miên tế xa ngọc. Xâm khánh, nẹ trái trái ập tuóm, nâng ọt mốt trong buộc bế về lìa bằng nọc. Bế về lìa, chỉ rì dạ bế bị sáu, miên nằm lại bằng phận. Chá chỉ vật, mình mến chỉ ca pra dư thực sở, đã chụp liếm ca tlét nụ tề. Với tiếng nút, sắp tại trời cá pra bế về lìa. Sắp tại đã chống lươn bếch vì mình ai chân chịch lãnh rưu rưu chết bán lộ lời. Đám chứa đã bằng khóm đã chi chủ bếch vì nâng rưu lùi. Rưu ra chỉ vật, tái miên đồng nạ cao và em chẳng ảnh nâng lưu vinh chú chót. Nơi lì lõm phát bắt đầu khí chia phá trầm. Cá đang bí ở vầy đã hát thà lưu vinh chú chót vì nâng nó mở dưỡng tụ tụ ở rõm thà. Thiếp em chẳng ảnh cánh tái miên ở chi rốt lửa đàm. Rốt chán đọc bì màu. Miến cú sáng mực cú ban tốt xong đầy khí nơi hang cai quyết môi gần lãnh. Mà nẹ sắp tay trong dục chân nét riêng khuôn. Tí bầm phốt, phía kí bỏ rõ, có ban cha chán bì hàng tẻ. Tới đợt đây mùa mạng đã trở hại. Tốt ơi mực sấy, nơi xong cọc sẵn tật nét tay mà nẹ ánh nông hàng nụ. Nhi rí đai con phong miến ở rõm cho bốc trở bỏ. Nơi ẩn quý cố tay cổ chứ mà nơi lơ tàu nút tay mà nẹ ánh đói mình đang khuôn. Miếng bàn dối xa lạp rìa, chí linh nhất rồi chứ mà. Đại thế chất đáng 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 được nông tất tài nút. To tài mọt nó rủ lì. Với ở tức tay mùi cao nít. Thông khấn xong bọc rồi chứ mà làng chú pháp lệnh cạn. Sắp tay bằng tay cỏi mọc, nghe rì nút hạ thôi chỉ đăng khuôn bằng tay mọc vĩnh. Khơi tay rồi chứ mà là bọc luôn khá chỉ bày lọc ớt. Miếng cơ sài thái nhẹ bầm rã, ở dốt tức tay rồi chứ mà mùi cao xe tiệt. Đói pháp ở kia chất dốt xong bọc rồi chứ mà chết nhỏ ớt. Nhẹ bầm rã chỗ xâm lăng nơi rì mình nhận nốt mũi dừng tục. Hai mình bán này dễ vấy tiền ọt. Kế lực dục tay rồi chứ mà chắc nốt tránh từ vĩnh. Hai mũi dừng tục rồi mốt kế vào lực tất tay rồi chứ mà thầm mây mũi kép xuyên tiệt. Bánh tay chấm nách rồi chứ mà được phòng cáo. Nơi đôi mũi nọ đá, mình bán chất xâm bó ở chân tề. Nghĩa rì đầy cầm phông miên ở rằm mình là ọt sáp hai nốt. Đó tê chua vô rước toát chất thay em tiết. Có đôi chỉ dục sang chắc mọi lực lương được nọt đài. Nhiến khai thang rốt nét bầm vãi ở trò lọc màu vĩnh rúi cầm hốp ở thà. Nếu anh chàng sẽ đạp đá rửa tế, nhóm bàn cao bụi hơi thả. Ôi chất chốt xong bộ khối cho mà chẳng. Rồi chị thật lắng. Rứa cô lưng ngũng, mình sẽ có thả sẽ kì hơi thả, nhìn xong bộ rửa ọt xong bộ nút. Ái nhẹ bầm rã. Kế cô bạn đang khuôn chì mũn, nâng tìm khuôn lắng xe viên rút chì sách từ hơi đài. Kế xong lần mưa từ một niếng, đói kèo bình hình sắc khá sợ tuấn. Hơi xoài tốt giang sụp hiếp rịp xa thả. Nhẹ niếng, xuống có bị tham rồi hốt đó chân chịt lưu với nhiều bao vía lý xót được nóng cực hời. Dưới nguồn bàn thấp tái đã miễn rùa chịt chết có lộ nè. Nít chì rùa chịt đai nền niên cầm phốn tại trong bán nụ ảnh.
đôi chân này xuống nền nền tục chất bẩn tịch sấn. Hãy cùng kết thả, chóng cho bài chục lần chức nguy bọc hồ chứ mà chanh mốc bài ọc nông rồi dạy bề trăm đại bây nền tí dạy sọ. Phứ bài bình ní, viết nâng bắt đầu thóp tươi từ bình. Cứ thư ở tịch tái tới chia cổ cổ ọc lên sọc lá, mình trăm đạch miên rồi dạy ở bài tế. Cứ bán trăm đại thư ở bài xanh xanh, căn đạch nguồn nguồn lưng đám vần lục. Niếng hạ miên ở rộng kích ngọc bẩn tịch, chỉ mũi nâng xong đầy nhẹ bầm rá nú. Niếng xong lăng mươi thân nhẹ bầm rá, rúi xuống đã chóng đăng chỉ khoảng thả. Anh chẳng, ta thơ pha phê bẩn mán tư bì miên khẩn chúi. Nhẹ bầm rá vừa một nghiệm nhóm rúi tạp thả. Đập tí màu. Rói bì đập tí màu tứ, rồi chá má nâng bình chân chết nâng khẩn lõ bầm phót rồi bỏ vía chân mốt tình ọt. Nhẹ niếng nâng tư tu bàn tay rồi chá má để miên rúi chết bà em chúi chết tí bầm phót mùi kèo. Tại nhận niếng trái prom khát về vì lý ập một rôn trăm và hốt đó đọc bì máu. Mình đang khá ta nhận niếng rì rì nâng rôn trăm đáy rửa tề. Nhiều rì nốt tâm nôn chì rì rết, mình toàn chứa hai nhị dây thà. Đọc bì máu, xuống cũng nhị dây lệnh. Rư mùi miên này thà, nhận ná gọi đói bà trong phật tay rôn trăm mùi kéo. Trái rôn trăm và hốt đó đọc bì máu ảnh chấn. Nhẹ bầm rá á thị bái bằng tò. Nhận niếng, đọc bì máu, con ta chì tế về lý đọc lầy mùi nê chi vết bằng lọc. Con ta chuôn cá đọc bì máu. Đại thư ở miền phát và phó đào cha chỉ vật một nút bình mỗi chỉ vật rồi bỏ dưỡng của miền đại. Nhẹ bầm ráp ác mùi sở bọc rút như dây bằng tò thà. Tám tự tử, mình mến con ta chỉ ca trong tay một tì. Phá nhà hà tốt sau nghề nế đại cá được nông chỉ vật. Mình thá chỉ rừng tội tác rưỡi chỉ rừng thống. Cứ sống ở dưỡng trốn trầm này cơ ớt mốt ở rôn trăm đọc bì máu. Nút dưỡng nâng rốt khởi thà. Rừng rá lúc tùm mến sắp tại ạc rõ đối đại dưỡng bản kết một tì. Nhiều rì nút xâm lăng múc nhẹ bòm rá, hát đôi chìa sẽ đắp xâm đầy khi mình cầm dỗ, cổ sát phân nệ vừa vừa mình đang thả trái với dàn mạch ở xòm. Nhẹ bòm rá nhìn nhầm, rút nhìn dây bằng to tiệt thả. Các chống bàn trăm tại phạm vị thị trong tay cổ chma áo nhẹ niêng bằng nọc. Hỏi cơ chóng xuyên ở các nhìn dây lên khắc lạc thả. Quán tại trách vị thị trong tay cổ chma, cổ ác ở dường dô viên một bà bà khăn ông đầm na chỉ vật rồi bóc luôn bàn đài. Đã mấy thứ ở viên miên rùa chịt bà em chung ngươi chẳng ảnh đôi khả nghĩa. Bà miền phía, nhẹ niếng cua thầy chống tay rồi chẳng mạng được lưu nái xạ mờ. Được nông cầm lòng phía rốn trăm đọc bì màu ní. Nhẹ niếng ái xạ kết đó là vậy đại kết nhóm ba này dây được nông thầy ní thả. Ta vía nâng tới chi rằng nà. Ta cao đọc bì màu tử. Vía nâng miên ở vây là ồ ồ cả làng đá rửa tế. Nhẹ dây chóp, nhẹ bông rá áo của rụt đói cực mốc nhìn nhũng. Rút đá chân từ. Nhẹ rì nút, ông quý xâm lần cao tay mình ảnh. Xâm ngon kết bị cha rần nam mình ảnh giáng xin Kết trở lắp một đoạn tế, ấp trò mình bán, niếng cơ sát thì chống tay rồi chứ mà được lưu này mới được bịch. Vô tiếp cái bàn riêng cả đại cả đại. Niếng bàn dốt rồi chứ mà, một chất chi chùm rít đáng sẵn đã cho được nông thực tại, bắt đầu dẹp bê cầm lồ tới đọc bì màu. Niếng bàn thu ở rút chia tay rồi chứ mà, đại miếng khẩn chứng nguyên một phát nông chí vật được bỏ niềng. Niếng bàn dồn hơi thả. Cứ vô thể cực này là bọc rồi chứ mà, vì bàn chỉ tiếp cho rằng sọp sát chỉ mũi nương thực tại. Hãy ní tớ bán chỉ vía, cứ chỉ tay cổ chứ mà đại miên rút chìa bị xe đỏ cha bẹp nì. Xong lên cần đăng rồ lại, nếu mà cao tự bảo thuyết, khơi bỏ rõ đại chú lúc nê ca thì muốn nít ở phì máu. Khi chôn ở mọt phía, nồng đáy miên bách khá cổ lạp đồ sọc sát mùi bách thông phổ đài. Số mập hệ tố ở trong phố bàn tế nè nè mà chá. Bộ rõ nút nì dây bác ẩm yên. Nếu sợi hai tin đáy ở kia chôn một hạt nóng, rút lực tay cá cổ chứ mà một đoạn nơi bị mục. Nhẹ phòng lọc xoá nhầm nhầm rúi xua niêng đón xâm lên thoa mặt đà thà. Ngày nít, ông cuối không hang tay dàn dù hỡi, ố nửa nhằm phùng toa trái tìa thứ. Niêng mì dây đó xâm đầy bái mờ mặt thà. Ây lời nít, dưới trời ta chốc kết xâm gia nâng khỉa. Chắc bị tư nít tổ tử. Tốt với chị chú bột tiết nâng rương ở vấy cỡ đổi. Dưới nâng mình khăn trò lọt đặt nít cho đạch hạt. Trái rẽ xa chất ở nâng nổ. Hai kết mực đọt tay khôi chma một cài nít. Hai đại vấy cơ trời kết bị rương tay khôi chma tử quýnh. Bộ rõ nút miên ở râm ngừng chứng ngó, bước mình bàn dốt bị sạch rừng. Bước thả, khói bị càng ớt một ở rôn trăm đọc bì máu mộng ní. Dương nâng bàn cứu ở rút chia tay của chúng ta để chứng ngăn chỉ thị bầm phốt nơi lơ lụ ní. Cá ớt một viên nâng chúi ở bất tất cả tam tầng mũi chùm nốn, bán cân lộn phốt tới tam tầm rùl. Cá bị chìa diễm, chùm nét từ lơ rướng khá đại cú rôn trăm. Viên nâng thưa ói thả nâng ca, cán tại đồn đáp lơ đàm. Bốn tài, rướng khá đại mình cú bần đai bần đói. Dương phái từ chia xâm cốc rôn trăm. Nước viết có nâng rô lý hình tháo đối kinh đài. Xâm rắp được chất nâng ở rõm rồi bỏ một nút. Về khá, dưỡng cực thà viết hạ đối chỉ tàn tăng xâm bạm này. Vấn tải, bởi dưỡng chắc ọt rõm rồi hốt đo đọc tí màu bán. Viết có một chiếc nâng ạch thú ra bán tất dự trá mình khàn. Tám bật, viết bằng mình ở vầy để xuất thay ạc rõ cổ rộng giác nụ tề. Bọn tốt bị miệng chút mấy nâng rõ lạ. Hơi ở vầy có nâng lỗ một quỳnh từ tam phế vì liệt đài. Vấn tải, bá nét mình chắc xâm ngóm, hai bá chỉ trong thưa chỉ nhạc thẳng. Nông kế ẩm rong miền chú,
អ្នកប្រកាសជាត្រូវខ្ជុះបោកបោកសន្លប់មិនបានឃើញមេឆ្នោតត្រឡះឡើងវិញឡើយជោគជ័យដ៏ធំធេងនៃជីវិតគឺការដែលអាចងើបផុតពីអន្លង់នៃក្តីបរាជ័យសូមកុំទន់វាតម្លៃអ្នកសាកល្បងដែលទទួលបរាជ័យតែអ្នកត្រូវវាតម្លៃអ្នកដែលបរាជ័យមុនសាកល្បងអ្នកប្រដាល់ជើងឯកសុទ្ធតែធ្លាប់តែបែកមុខបែកមាត់មេទ័ពធំធំសុទ្ធតែធ្លាប់រងរបួសឬជួបគ្រោះអាសន្នផ្សេងផ្សេងអ្នកចំនួនធំធំសុទ្ធតែធ្លាប់ខាតបង់ឬជួបវិបត្តិសេដ្ឋកិច្ចឆាកជីវិតរបស់យើងម្នាក់ម្នាក់ដែលទោះជាយើងចង់គេចឲ្យផុតពីក្តីវិបត្តិយ៉ាងណាក៏ដោយក៏នៅតែមិនអាចគេចផុតបានដែរហេតុនេះប្រការសំខាន់យើងត្រូវតែទទួលស្គាល់ថាការចង់ធ្វើអ្វីឲ្យបានធំលុះត្រាតែយើងបានឆ្លងកាត់នូវក្តីលំបាកដ៏ធំធេងជាមុនសិនបើយើងមិនចង់ឲ្យហើមុខហើមាត់ទេមានតែកុំឡើងសង្វៀនហើយបើមិនហ៊ានឡើងសង្វៀនទេសូមកុំច្រណែនពេលឃើញអ្នកដទៃគេទទួលរង្វាន់នាវាមហាសមុទ្រក្រុមហ៊ុនធានារ៉ាប់រងរយទ័ររបស់អង់គ្លេសធ្លាប់ដេញថ្លៃទិញយកនាវាសមុទ្រមួយគ្រឿងនាវាមួយគ្រឿងនេះធ្លាប់បានធ្វើដំណើរក្នុងមហាសមុទ្រនៅតំបន់អឺរ៉ុបភាគខាងកើតតាំងពីឆ្នាំ1844មកម្ល៉េះតាមប្រវត្តិនៃការធ្វើដំណើររបស់នាវាមួយនេះធ្លាប់មានកំណត់ភ្នំតកោ138បុកផ្ទាំងថ្ម116លើកគ្រោះអគ្គីភ័យ13លើកត្រូវខ្ជុះបោកបក់បង្គោលនាវាបាក់ដល់ទៅ207លើកប៉ុន្តែវាមិនដែលលិចម្ដងណាសោះឡើយដោយសារតែនាវានេះធ្លាប់ឆ្លងកាត់ហេតុការណ៍ដ៏អស្ចារ្យជាច្រើននិងធ្វើឲ្យក្រុមហ៊ុនទទួលបានប្រាក់កម្រៃធានារ៉ាប់រងពីនាវានេះក៏ច្រើនក្រាស់ក្រែលណាស់ដែរគឺក្រុមហ៊ុនធានារ៉ាប់រងរយទ័រសម្រាប់ចាត់ដេញថ្លៃទិញយកនាវាមួយនេះពីប្រទេសហូឡង់និងប្រគល់ទុកជូនជាសម្បត្តិជាតិបច្ចុប្បន្ននាវានេះត្រូវគេចតតម្រៀបនៅឯសារមន្ទីរនៃប្រទេសអង់គ្លេសប៉ុន្តែមនុស្សដែលធ្វើឲ្យនាវានេះមានឈ្មោះល្បីជាទីចាប់អារម្មណ៍នៃស្រទាប់មហាជនគឺជាមេធាវីម្នាក់ដែលបានមកទស្សនាសារមន្ទីរនេះឯងកាលនោះមេធាវីម្នាក់នេះទើបតែចាញ់ក្តីមួយថ្មីថ្មីកូនក្តីរបស់គាត់បានសម្លាប់ខ្លួនដោយសារតែចាញ់ក្តីនេះទោះបីជាវាមិនមែនជាការចាញ់ក្តីលើកដំបូងក្នុងដំណើរការកាត់ក្តីឲ្យកូនក្តីហើយក៏មិនមែនជាការសម្លាប់ខ្លួនដំបូងរបស់កូនក្តីគាត់ដែរប៉ុន្តែរាល់ពេលដែលជួបប្រទះនឹងរឿងបែបនេះគាត់តែងតែស្ដីបន្ទោសឲ្យខ្លួនឯងនិងមិនដឹងថាតើគួររកវិធីដូចម្ដេចដើម្បីលួងលោមនិងផ្ដល់កម្លាំងចិត្តដល់បណ្ដាអ្នកជំនួញដែលជួបប្រទះនឹងគ្រោះកម្មទាំងនោះនៅពេលបានឃើញនាវាដូចរៀបរាប់ខាងលើនៅសារមន្ទីរនោះគាត់ក៏ផុសគំនិតមួយឡើងព្រមថាចុះហេតុអ្វីក៏ពួកគេមិនព្រមនាំគ្នាមកទស្សនានាវាមួយនេះក្រោយពីគិតដូច្នេះហើយគាត់ក៏បានកត់ត្រាប្រវត្តិសាស្ត្ររបស់នាវាទាំងអស់ព្រមទាំងបានថតរូបទុករួចហើយគាត់ក៏បានយករូបថតនោះទៅដាក់ស៊ុមយ៉ាងរៀបរយនិងដាក់ព្យួរតាំងនៅជញ្ជាំងការិយាល័យមេធាវីរបស់គាត់រៀងរាល់លើកដែលមានកូនក្តីជាអ្នកជំនួញមកសុំឲ្យគាត់ជួយដំណើរការក្តីមិនថាក្តីនោះឈ្នះឬចាញ់ក៏ដោយគាត់តែងណែនាំកូនក្តីទាំងអស់ឲ្យមើលរូបភាពរបស់នាវានោះនាវាមួយនេះបានបង្ហាញឲ្យយើងដឹងថាគ្រប់នាវាដែលតាចរនៅលើមហាសមុទ្រគ្មាននាវាណាដែលមិនធ្លាប់ជួបនឹងគ្រោះភ័យនោះឡើយមនុស្សយើងម្នាក់ៗត្រូវតែទទួលស្គាល់ពីកំហុសឆ្គងនិងក្តីបរាជ័យថាវាជារឿងធម្មតាហើយវានឹងកើតមានជាញឹកញាប់នៅលើអ្នកដែលសម្រេចជោគជ័យក្នុងជីវិតច្រើនជាងអ្នកមិនមានជោគជ័យទៀតផងព្រះគ្រូស្រីធម្មនុនមានធរណីការថាការរៀនសូត្រអំពីបរាជ័យគឺជាការដើរឆ្ពោះទៅរកជោគជ័យបើមិនធ្លាប់ចាញ់ក៏មិនធ្លាប់ឈ្នះដែរបើមិនធ្លាប់ភ្លក់រសជាតិល្វីងជូរចត់នោះទេយើងក៏គ្មានឱកាសបានក្រេបរសជាតិដ៏ឆ្ងាញ់នៃក្តីជោគជ័យដែរឧបសគ្គនៃក្តីបរាជ័យគឺជាដំណើរឆ្ពោះទៅរកជោគជ័យអ្នកត្រូវតែហ៊ានជន់លើកម្មចិន្តាទាំងនេះទោះជាក្តៅឬមានបន្លាក៏អ្នកមិនអាចរំលងវាបានដែរលើកលែងតែអ្នកចង់នៅដដែលអ្វីៗវាសំខាន់លើការសម្រេចចិត្តរបស់អ្នកចង់ធ្វើជាទូកនៅក្នុងបឹងឬចង់ធ្វើជានាវាសមុទ្រជម្រើសគឺជារបស់អ្នកមនុស្សវាតម្លៃខ្លួនឯងទៅតាមអ្វីដែលគិតថាខ្លួនធ្វើបានតែអ្នកដទៃគេវាតម្លៃយើងទៅលើលទ្ធផលដែលយើងបានធ្វើសញ្ញាបត្រពិតប្រាកដគឺជាអ្វីអ្វីបន្តែសញ្ញាបត្រជាភស្តុតាងមួយបញ្ជាក់ថាយើងបានសិក្សាដល់កម្រិតណាតែនេះគ្រាន់តែជាការវិតម្លៃក្នុងផ្លូវមួយតែប៉ុណ្ណោះព្រោះសូម្បីតែស្ថាប័នសិក្សាពីប្រទេសមួយទៅប្រទេសមួយពីតំបន់មួយទៅតំបន់មួយក៏មានកម្រិតមិនស្មើគ្នារួមផ្សំទាំងសមត្ថភាពបុគ្គលនីមួយៗក៏មានកម្រិតខុសៗគ្នាហើយអ្វីដែលយើងមើលឃើញកាន់តែច្បាស់នោះគឺអ្នកដែលសម្រេចបានជោគជ័យក្នុងជីវិតឧ
ុំមែនសុទ្ធតែមានសញ្ញាបត្រខ្ពស់ខ្ពស់ទេចំណែកអ្នកដែលមានសញ្ញាបត្រខ្ពស់ខ្ពស់ក៏មិនមែនសុទ្ធតែសម្រាប់ជោគជ័យក្នុងជីវិតទាំងអស់នោះដែររហូតដល់ឪពុកម្ដាយខ្លះបន្ទោសកូនខ្លួនឯងថាឯងស្គាល់សញ្ញាបត្រពីការឬទេការនិយាយបែបនេះពុំមែនយើងចង់បង្អាក់អ្នកមានសញ្ញាបត្រអ្វីទេមុននឹងបានសញ្ញាបត្រមួយមួយអ្នកខ្លះខំរៀនស្ទើរតែលៀនភ្នែករីឯមនុស្សដែលមានគំនិតទូលំទូលាយនឹងក៏ត្រូវតែបានរៀនមានសញ្ញាបត្រមកសិនដែរតែប្រការដែលខុសគ្នានៅត្រង់ណាអ្វីដែលយើងចង់និយាយនោះគឺតើគេយកចំណេះដឹងទាំងនោះមកប្រើឲ្យកើតប្រយោជន៍និងពង្រីកចំណេះដឹងបន្ថែមបានដល់កម្រិតណាសញ្ញាបត្រនិងសមត្ថភាពយុវជនម្នាក់បានទៅសិក្សាបន្តនៅសហរដ្ឋអាមេរិករហូតបានជាប់សញ្ញាបត្របណ្ឌិតជំនាញកុំព្យូទ័រក្រោយពីបញ្ចប់ការសិក្សាគេក៏គិតរកការងារធ្វើនៅឯសហរដ្ឋអាមេរិកតែម្ដងដោយសារមានសញ្ញាបត្របណ្ឌិតទើបគេជ្រើសរើសរកការងារណាដែលស្ថិតនៅក្នុងមុខតំណែងខ្ពស់ខ្ពស់ប៉ុណ្ណោះគេមានគំនិតថាបើរកមុខតំណែងទាបពេកពិតជាពុំស័ក្តិសមនឹងកិត្តិយសរបស់ខ្លួនឡើយដូច្នេះហើយទើបគេចេះតែស្វែងរកការងារបន្តបន្ទាប់អស់ពេលដ៏យូរតែក៏នៅតែគ្មានកន្លែងណាទទួលយកគេធ្វើការដែរនៅរាត្រីមួយក្រោយពីសញ្ជឹងគិតពិចារណាអស់ពេលដ៏យូររួចមកគេក៏សម្រេចចិត្តផ្លាស់ប្ដូរវិធីរកការងារធ្វើបែបថ្មីលុបព្រឹកឡើងគេក៏ចូលមកចុះឈ្មោះធ្វើការនៅក្រុមហ៊ុនស្វែងរកការងារមួយតែគេមិនបានយកសញ្ញាបត្រមកបង្ហាញនោះទេគេប្រថុយរកការងារដែលប្រើចំណេះដឹងតិចតួចជាមុនហួសពីការស្មានទៅទៀតកន្លងទៅមិនបានប៉ុន្មានថ្ងៃគេក៏បានទទួលដំណឹងពីក្រុមហ៊ុនស្វែងរកការងារមកថាមានក្រុមហ៊ុនមួយព្យាយាមទទួលយករូបគេឲ្យធ្វើការក្នុងតំណែងជាបុគ្គលិកផ្នែកគណនេយ្យសម្រាប់បណ្ឌិតផ្នែកកុំព្យូទ័រការងារក្នុងតំណែងនេះគឺពិតជាមិនស័ក្តិសមនឹងសញ្ញាបត្ររបស់ខ្លួនឡើយប៉ុន្តែគេក៏ដឹងដែរថាទម្រាំនឹងបានការងារនេះធ្វើមិនមែនជារឿងងាយស្រួលប៉ុន្មានទេដូច្នេះគេក៏ខំយកចិត្តទុកដាក់ធ្វើការងារនេះសិនទៅកន្លងទៅមិនយូរប៉ុន្មានថៅកែក្រុមហ៊ុនមើលឃើញថាយុវជនម្នាក់នេះមានសមត្ថភាពលើសពីបុគ្គលិកផ្នែកគណនេយ្យទូទៅពីព្រោះគេយល់ដឹងពីកំហុសខុសឆ្គងដ៏ស្មុគស្មាញផ្សេងៗដែលបុគ្គលិកធម្មតាយល់មិនដល់អំពីគណនេយ្យដល់ពេលនោះគេក៏យកសញ្ញាបត្របរិញ្ញារបស់គេមកបង្ហាញទើបថៅកែផ្លាស់ប្ដូរគេឲ្យធ្វើការនៅក្នុងតំណែងដ៏សមរម្យមួយកន្លងទៅមិនបានប៉ុន្មានខែក្រោយមកថៅកែក្រុមហ៊ុនក៏មានអារម្មណ៍ថាយុវជនម្នាក់នេះមានភាពឆ្លាតវៃជាងអ្នកមានបរិញ្ញាបត្រទៅទីផ្សេងទៀតព្រោះគេតែងស្នើនូវគំនិតច្បាស់ល្អល្អមានប្រយោជន៍និងខុសប្លែកពីអ្នកដទៃជានិច្ចពេលនោះគេក៏យកសញ្ញាបត្រជាន់ខ្ពស់មួយកម្រិតថែមទៀតមកឲ្យថៅកែក្រុមហ៊ុនមើលថៅកែក៏ប្រញាប់ផ្លាស់ប្ដូរតំណែងថ្មីឲ្យគេថែមមួយកម្រិតទៀតកន្លងទៅបានកន្លះឆ្នាំថៅកែក្រុមហ៊ុននៅតែមានអារម្មណ៍ថាគេមានសមត្ថភាពខ្ពស់ខុសប្លែកពីបុគ្គលិកដទៃគេអាចដោះស្រាយបញ្ហាលំបាកខាងបច្ចេកទេសដែលកើតឡើងក្នុងកន្លែងធ្វើការបានស្ទើរគ្រប់យ៉ាងថៅកែក្រុមហ៊ុនបានអញ្ជើញគាត់ឲ្យទៅទទួលទានអាហារនៅផ្ទះរបស់គាត់ក្រោយពីបានសួរដេញដោលពីរឿងនោះទើបគេបង្ហើបប្រាប់ថាខ្លួនមានសញ្ញាបត្របណ្ឌិតផ្នែកកុំព្យូទ័រតែដោយសារពិបាករកការងារធ្វើពេកទើបខ្លួនមិនបានបង្ហាញសញ្ញាបត្រនោះឲ្យគេដឹងស្អែកឡើងពេលមកដល់កន្លែងធ្វើការគេបានឃើញសេចក្តីប្រកាសតែងតាំងខ្លួនឲ្យឡើងធ្វើជាចៅហ្វាងដោយពុំទាន់បានបង្ហាញសញ្ញាបត្របណ្ឌិតផ្នែកកុំព្យូទ័រអ្វីឡើយការវាយតម្លៃមនុស្សក្នុងរយៈពេលដំបូងពុំមែនសុទ្ធតែត្រូវប៉ុនោះទេជួនក៏លើសជួនក៏ខ្វះតែសូមអ្នកកុំទាន់អាក់អន់ចិត្តធ្វើអ្វីមានសតមិនខ្លាចភ្លើងហើយតែយើងមានសមត្ថភាពនឹងយកចិត្តទុកដាក់មាសរបស់យើងនៅតែមានតម្លៃប៉ុន្តែបើថៅកែមិនស្គាល់មាសទេគេក៏គ្មានសមត្ថភាពធ្វើជាថៅកែឬជាអ្នកដឹកនាំរបស់យើងដែរតើចាំបាច់នៅសន្សំកម្មជាមួយគេធ្វើអ្វីមិនក៏មិនដកថយប៉ុន្តែមានលក្ខខណ្ឌមួយសូមឲ្យមានសមត្ថភាពពិតប្រាកដសូមកុំអស់សង្ឃឹមតើថ្ងៃនេះអ្នកដើរទៅមុខបានប៉ុន្មានជំហានផែនការធំធំវាអាស្រ័យលើការសម្រេចផែនការក្នុងមួយថ្ងៃមួយថ្ងៃនេះឯងអ្វីជាដំណើរទៅរកគោលដៅនៃជីវិតរឿងរ៉ាវក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ពុំមានអ្វីលើសពី24ម៉ោងនៃការប្រើជីវិតប្រចាំថ្ងៃនោះឡើយមនុស្សដែលសម្រេចជោគជ័យគឺសុទ្ធតែធ្វើអ្វីៗដែលគេបានប្រព្រឹត្តក្នុងរយៈពេល24ម៉ោងក្នុងមួយថ្ងៃមួយថ្ងៃនោះឯងទោះបីជាយើងមានផែនការធំធេងវែងឆ្ងាយយ៉ាងណាក៏ដោយក៏វាត្រូវតែស្ថិតក្នុងរង្វង់មួយថ្ងៃមួយយប់ដូចជាការធ្វើការស្រស់ស្រពអាហារសម្រាប់លំហែលំហើយត្រិះរិះពិចារណាធ្វើការជាបន្តបន្ទាប់អញ្ចឹងទៅយើងមិនអាចធ្វើជាតួលេខសង្ខេបទទួលទានអាហារម្ដងឲ្យឆ្អែតបានមួយខែឬធ្វើការម្ដងឲ្យចប់ដល់គោលដៅធំបានទេ
ការដែលចិត្តយើងចង់បំពួនពេលវេលាឲ្យកាន់តែខ្លីយើងក៏កាន់តែនួយណាកម្លាំងឡើងហើយវាអាចនឹងធ្លាក់ទឹកចិត្តរហូតធ្វើកិច្ចការមិនបានដល់ត្រើយទៀតផងហេតុនេះធ្វើឲ្យបាត់តែយើងត្រូវគិតឲ្យវែងឆ្ងាយតែអ្វីដែលសំខាន់បំផុតគឺការប្រើជីវិតក្នុងមួយថ្ងៃមួយថ្ងៃឲ្យបានល្អបំផុត24ម៉ោងនៃជីវិតការអាយុ26ឆ្នាំគឺជាដំណាក់កាលទី2ដែលដេវីតបានបាត់បង់ការងារនិងត្រូវធ្លាក់ខ្លួនលំបាកដណ្ដាបគេធ្លាប់ស្គាល់រសជាតិនៃភាពក្រីក្រនិងការអត់ឃ្លានម្ដងរួចមកហើយកាលពីសម័យដែលគេរស់នៅឯទីក្រុងផ្សេងតែគ្រានោះដែរត្រូវបាត់បង់ការងារនៅកណ្ដាលទីក្រុងឡុងតែជាទីក្រុងពោពេញដោយអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភយ៉ាងសន្ធឹកសន្ធាប់នោះធ្វើឲ្យគេនឹកខ្មាស់ខ្លួនឯងនិងរំជួលចិត្តជាខ្លាំងដេវីតក៏ដំរេះមិនដឹងថាតើគួរត្រូវធ្វើដូចម្ដេចព្រោះគេទទួលអារម្មណ៍ថាការងារដែលខ្លួនធ្វើបានល្អហាក់ដូចជាចំអៀតខ្លាំងណាស់គេអាចសរសេរអត្ថបទបានល្អប៉ុន្តែមិនអាចស្វែងរកការងារធ្វើបានពីព្រោះការិយាល័យសារព័ត៌មានត្រូវបានអ្នកចេះភាសាបរទេសយ៉ាងហោចណាស់ក៏មួយភាសាដែរប៉ុន្តែដេវីតមិនដែលបានរៀនភាសាបរទេសណាផ្សេងពីមុនមកនោះឡើយគេមានគំនិតបែបចង្អៀតចង្អល់ថាមួយជីវិតនេះខ្លួននឹងមិនមានឱកាសចេញទៅក្រៅប្រទេសណាឡើយដូច្នេះតើចាំបាច់ត្រូវរៀនភាសាបរទេសដើម្បីប្រយោជន៍អ្វីក្នុងកំឡុងពេលគ្មានការងារធ្វើដេវីតតែងតែដើរត្រេតត្រតតាមដងផ្លូវឬតាមសួនសាធារណៈដែលពុំមែនមានបំណងចង់ដើរលំហែឬហាត់ប្រាណអ្វីឡើយតែជាវិធីដ៏ល្អមួយក្នុងការគេចឲ្យផុតពីមុខម្ចាស់ផ្ទះឈ្នួលនោះឯងថ្ងៃមួយនៅពេលកំពុងដើរនៅតាមផ្លូវលេខ58ដេវីតបានជួបអ្នកជំនួញម្នាក់ដែលមើលទៅដូចជាមានឋានៈខ្ពង់ខ្ពស់គួរសមគេនឹងចាំបានថាបុរសម្នាក់នេះគឺអេរិកជាអ្នកជំនាញខាងសេដ្ឋកិច្ចដ៏ល្បីល្បាញមួយរូបកាលពីក្មេងដេវីតតែងអង្គុយក្បែរវិទ្យុចាំស្ដាប់ព័ត៌មានពាក់ព័ន្ធនឹងសេដ្ឋកិច្ចវិទូម្នាក់នេះជានិច្ចក្រោយមកនៅក្នុងកំឡុងពេលដែលខ្លួនធ្វើការជាអ្នកយកសារព័ត៌មានដេវីតធ្លាប់បានទៅសម្ភាសន៍គាត់ទៀតផងដេវីតគិតថាគាត់ប្រហែលជាចាំខ្លួនមិនបានទេប៉ុន្តែអេរិកបែរជានៅចាំរូបគេហើយហៅឈ្មោះដេវីតបានយ៉ាងច្បាស់ទៀតផងអេរិកបានចាប់ដើមសួរសំណួរសំណេះសំណាលជាមួយដេវីតឥឡូវនេះការងាររបស់ឯងដំណើរការយ៉ាងណាដែរដេវីតឆ្លើយបែបញញឹមឲ្យរួចតែពីមាត់គេគិតក្នុងចិត្តថាគ្រាន់តែក៏លេចមើលបន្តិចក៏អេរិកមុខជាដឹងថាពេលនេះខ្លួនកំពុងធ្លាក់ក្នុងស្ថានភាពបែបណាហើយមិនបាច់និយាយអ្វីក៏គេស្មានយល់ដែរអេរិកញញឹមដាក់ដេវីតព្រមទាំងនិយាយបបួលខ្ញុំស្នាក់នៅសន្តានគីមួយនៅផ្លូវលេខ28នោះតើឯងអាចដើរកំដរបានជាគ្នាជាមួយខ្ញុំបានទេដើរទៅដេវីតចាប់តាមឆ្លាស់ឆ្លាក្នុងចិត្តថ្ងៃក៏ចិត្តត្រង់គាត់គិតថាខ្ញុំដើរតាំងពីព្រឹកអស់5ម៉ោងទៅហើយមិនទាន់បានសម្រាកបន្តិចផងតើមានកម្លាំងឯណាដើរទៀតដេវីតក៏ឆ្លើយដោះសារថាសូមទោសអេរិកផ្លូវលេខ28នោះត្រូវដើររំលងផ្លូវជាច្រើនខ្សែទៀតមិនមែនចិត្តឯណាអេរិកព្យាយាមបញ្ចុះបញ្ចូលដេវីតខ្ញុំអាយុច្រើនប៉ុណ្ណេះហើយនៅតែអាចដើរបានឯងនៅក្មេងមុំមួននៅឡើយគ្រាន់តែប៉ុណ្ណឹងក៏ខ្លាចលំបាកដែរហើយចុះនោះណាប្រាប់នែឯងថានៅទីនោះឆ្ងាយពីសន្តាគារដែលខ្ញុំស្នាក់នៅអេរិកក៏អះអាងបន្ថែមគ្រាន់តែរំលងប៉ុន្មានផ្លូវប៉ុណ្ណោះឯងដេវីតនៅតែប្រកាន់យកតាមការគិតរបស់ខ្លួនខ្ញុំយល់ព្រមដែរកំដរលោកបានប៉ុន្តែវាមិនអាចទៅរួចទេដែលលោកនិយាយថាទីនេះនៅមិនឆ្ងាយពីសន្តាគារដែលលោកស្នាក់នៅនោះព្រោះតាមខ្ញុំធ្លាប់ដឹងវានៅឆ្ងាយពីទីនេះច្រើនគីឡូទៀតឬមួយខ្ញុំយល់ច្រឡំអេរិកក៏ឆ្លើយបង្វែរសំណួរត្រូវហើយឯងមិនយល់ច្រឡំទេប៉ុន្តែខ្ញុំមិនបានប្រាប់ឯងថាយើងទៅសន្តាគារឯណាយើងទៅលេងមជ្ឈមណ្ឌលសុខហាត់បាញ់កំភ្លើងនៅឯផ្លូវ49ឯណោះទេខ្ញុំឧស្សាហ៍ទៅទីនោះជាញឹកញាប់នៅទីនោះគួរឲ្យចាប់អារម្មណ៍សម្បើមណាស់ដេវីតឆ្ងល់នឹងអេរិកដែលនិយាយដូចជាត្រឡប់ត្រឡឹងប៉ុន្តែគេនៅតែយល់ព្រមទាំងទៅតាមទៅតាមបំណងរបស់គាត់ដោយសុខចិត្តដែរកំដរបានជាគ្នាជាមួយនឹងគាត់ទៅដេវីតមិនបានជួបអ្នកស្គាល់គ្នាមកជាយូរដែរហើយទម្រាំនឹងមានមនុស្សណាល្មមអាចជជែកគ្នាបានមិនមែនជារឿងងាយនោះទេហើយនេះទោះជាយ៉ាងណាក៏ចាត់ទុកថាវាជាឱកាសល្អម្យ៉ាងដែលបានផ្លាស់ប្ដូរបរិយាកាសបែបនេះមួយសន្ទុះក្រោយមកពួកគេទាំងពីរបានមកដល់ផ្លូវទៅកាន់មជ្ឈមណ្ឌលហ្វឹកហាត់បាញ់កំភ្លើងគេនាំគ្នាឈរមើលទីហ៊ានសមបាញ់កំភ្លើងជាច្រើនសានៅតែមិនត្រូវគោលដៅម្ដងណាសោះទើបធ្វើដំណើរបន្តទៅមុខទៀតព្រមទាំងជជែកគ្នាពីនេះពីនោះជាប់រហូតតាមផ្លូវអេរិកក៏និយាយកំឡាចិត្តថាឥឡូវនេះនៅសល់ផ្លូវ15ខ្សែទៀតប៉ុណ្ណោះដេវីតនៅខួចចិត្តបានត្រឹមតែព្រួយក្បាលប៉ុណ្ណោះមិនយូរប៉ុន្មានពួកគេក៏ដើរបានមកដល់រោងល្ខោនមួយអេរិកនិយាយបន្តខ្ញុំចូលទៅមើលបន្តិចសិនថាក្នុងចំណោមអ្នកមកទិញសម្បត្តិចូលមើលល្ខោននេះជាមនុស្សប្រភេទណាខ្លះក្រោយពីនោះមិនបាននាទីពួកគេក៏នាំគ្នាដើរបន្តទៅទៀតអេរិកនិយាយហាក់ដូចជារីករាយសប្បាយចិត្តណាស់ពេលនេះយើងនៅឆ្ងាយពីសួនសត្វត្រឹមតែ8ផ្លូវទៀតប៉ុណ្ណោះ
សួនសត្វនោះមានសត្វទូចមួយក្បាលមុខរបស់វាស្រដៀងទៅនឹងមនុស្សម្នាក់ដែលខ្ញុំស្គាល់យើងចូលទៅមើលវាបន្តិចក៏ល្អម្យ៉ាងដែរបន្ទាប់ពីនោះគេក៏នាំគ្នាដើរឆ្លងផ្លូវបាន12ខ្សែទៀតរហូតដល់មុខហាងលក់នំនៅលើផ្លូវធំមួយអេរិកប្រាប់ថាពេតហាមមិនឲ្យគាត់បរិភោគនំទាំងនោះឡើយទើបគាត់បានត្រឹមតែឈរមើលពីខាងក្រៅប៉ុណ្ណោះព្រមទាំងរំលឹកថែមទៀតថានំទាំងនេះឆ្ងាញ់ខ្លាំងណាស់ធ្វើឲ្យខ្ញុំនឹកទៅដល់រឿងកាលនៅពីក្មេងកាលនោះខ្ញុំគឺជាក្មេងដែលរឹងប៉ឹងសម្បើមណាស់គេដើរបណ្ដើរជជែកគ្នាបណ្ដើរភ្លេចខ្លួនដេវីតក៏នឹកឃើញថាខ្លួនដើរបានយ៉ាងឆ្ងាយតាមធម្មតាបើដើរត្រឹមតែប៉ុណ្ណេះប្រហែលជាត្រូវអស់ខ្យល់បាត់ទៅហើយគេហាក់ដូចជាចម្លែកយ៉ាងតាមចម្ងាយផ្លូវដែលបានដើរក្នុងថ្ងៃនេះបើប្រៀបធៀបនឹងសពដងវាឆ្ងាយជាងដល់ទៅ2ឬ3ដងឯណោះប៉ុន្តែនៅថ្ងៃនេះគេបែរជាមានអារម្មណ៍ថាល្អជាងធម្មតាហើយក៏មិនសូវហត់នឿយអស់កម្លាំងអ្វីដែរការដើរផងឈប់សម្រាកផងបែបនេះភ្លេចក៏បានមកដល់សន្តាគារដែលអេរិកស្នាក់នៅទាំងមិនដឹងខ្លួនអេរិកងាកមកមើលមុខដេវីតហើយសាច់ដាក់ដល់ក្តីសោមនស្សថាយ៉ាងមិនទៅពិតជាមិនឆ្ងាញ់ណាស់ទេប៉ុណ្ណឹងឥឡូវនេះយើងរកកន្លែងញ៉ាំបាយសិនពេលកំពុងញ៉ាំបាយអ្នកសេដ្ឋវិទូរូបនេះបានអធិប្បាយឲ្យដេវីតស្ដាប់ថាហេតុអ្វីបានត្រូវដើរផ្លូវឆ្ងាយបែបនេះអេរិកបញ្ជាក់បន្ថែមអ្នកអាចចងចាំរឿងរ៉ាវដែលយើងដើរជាមួយគ្នានៅក្នុងថ្ងៃនេះនេះជាមេរៀនមួយដែលនិយាយអំពីសិល្បៈនៃការរៀបចំដំណើរជីវិតទោះជារូបអ្នកនៅឆ្ងាយពីគោលដៅយ៉ាងណាក៏ដោយសូមកុំខ្វល់ខ្លាំងពេកចូលប្រមូលកម្លាំងកាយនិងកម្លាំងចិត្តទាំងអស់របស់អ្នកធ្វើដំណើរជារយៈពេលខ្លីៗគឺត្រឹមតែផ្លូវ8ខ្សែម្ដងទៅបានហើយកុំយកអនាគតដ៏វែងឆ្ងាយមកបង្កឲ្យមានទុក្ខព្រួយអីសោះចូលចាប់អារម្មណ៍ទៅលើតែរឿងដែលធ្វើឲ្យយើងសប្បាយចិត្តនិងធូរស្រាលដែលកំពុងតែកើតមានរវាង24ម៉ោងនេះពេលវេលាកន្លងទៅ10ឆ្នាំមកហើយដេវីតមិនដែលបានជួបនឹងអេរិកម្ដងទៀតឡើយគេចាំមិនភ្លេចទេចំពោះថ្ងៃដ៏អស្ចារ្យផ្លូវគ្រប់ខ្សែដែលពួកគេបានដើរជាមួយគ្នានៅក្នុងថ្ងៃនោះបានផ្លាស់ប្ដូរស្ទើរតែទាំងអស់ទៅហើយទោះបីជាអ្វីៗបានផ្លាស់ប្ដូរខុសពីមុនប៉ុន្តែគតិបណ្ឌិតដែលអេរិកបានផ្ដល់ជាមេរៀនជួយឲ្យដេវីតយកមកអនុវត្តចំពោះជីវភាពជាក់ស្ដែងរបស់ខ្លួនឆ្លងកាត់ឧបសគ្គក្នុងជីវិតបានជាច្រើនបន្តបន្ទាប់រហូតមកកិច្ចការអ្វីៗក៏ដោយសំខាន់បំផុតគឺនៅថ្ងៃនេះនៅពេលចង់ធ្វើអ្វីអ្នកត្រូវបោះជំហានទៅរកវាហើយមានតែ24ម៉ោងក្នុងមួយថ្ងៃប៉ុណ្ណោះដែលអ្នកអាចធ្វើបានថ្ងៃស្អែកមិនដែលមកដល់ទេអ្នកដែលនិយាយថារង់ចាំថ្ងៃស្អែកអ្នកនោះតែងតែរអ៊ូរទាំថាមានវាសនាអាក្រក់ព្រោះគេមិនដែលបានធ្វើអ្វីសម្រាប់នៅថ្ងៃស្អែកនោះទេថ្ងៃស្អែកនឹងកើតឡើងពេញមួយជីវិតជីវិតរបស់យើងម្នាក់ៗបានត្រឹមតែថ្ងៃនេះប៉ុណ្ណោះមួយជំហានក្នុងថ្ងៃនេះទើបវាខិតទៅចិត្តគោលដៅមួយជំហានក្នុងថ្ងៃស្អែកនឹងគ្មានអ្វីកើតឡើងឡើយមនុស្សមិនអាចឈានជើងម្ដងពីរជំហានបានទេគុំថាឡើយរហូតដល់ទៅ10ជំហានយ៉ាងណាមិញការគិតរបស់យើងក៏ដូចនេះដែរបើមិនអាចគិតរឿងនៅចំពោះបាននៅឡើយតើយើងនឹងអាចគិតរឿងធំផ្សេងទៀតមកដឹកនឹងកើតហើយនេះសូមអ្នកគុំទាន់សរុបរឿងឲ្យឆ្ងាយហួសពីអ្វីដែលយើងកំពុងធ្វើខាងពេកប្រៀបដូចជាការឡើងភ្នំដូច្នោះដែរបើកម្មចិន្តាទាំងអស់មាន300កម្មហើយបើយកមកគិតទាំងអស់អ្នកអាចនឹងបដូរចិត្តតែបើគិតត្រឹមតែ30កម្មម្ដងអ្នកអាចនឹងឃើញកម្មកាន់តែទៀតសូមសាកល្បងមើលសួរខ្លួនឯងជាមុនថាតើត្រូវទៅណាសម្លឹងគោលដៅឲ្យច្បាស់ហើយចាប់ផ្ដើមដើរក្នុងថ្ងៃនេះទោះបីជាជំហានវែងឬខ្លីឲ្យតែបានបោះទៅមុខគិតមួយជំហានឲ្យបានល្អបំផុតរីករាយជាមួយជំហានតូចៗនោះហើយគឺជាជីវិតពិតប្រាកដរបស់អ្នកធម្មជាតិរបស់មនុស្សជាទូទៅមានលក្ខណៈពិសេសម្យ៉ាងបើគេកាន់តែចង់អួតមនុស្សកាន់តែមិនចង់សរសើរបើគេមិនព្រមអួតមនុស្សបែរជានាំគ្នាអួតសរសើរទៅវិញមនុស្សម្នាក់ៗថ្វីត្បិតតែខំធ្វើកិច្ចការបានល្អយ៉ាងណាទទួលបានលទ្ធផលល្អយ៉ាងណាក៏ដោយយើងក៏មិនចាំបាច់អួតខ្លាំងអួតឆ្លាតហើយក៏មិនគួរមើលងាយមើលថោកអ្នកដទៃផងដែរផ្ទុយទៅវិញយើងគួរតែរៀនស្គាល់គេឲ្យបានច្រើនត្រូវចេះលើកសរសើរចេះផ្ដល់កិត្តិយសដល់អ្នកដទៃនិងប្រសិនបើចង់រៀបរាប់ប្រាប់ពីដំណើរជោគជ័យរបស់ខ្លួនអ្នកគួររកវិធីអធិប្បាយតាមលក្ខណៈរៀបសារអោនលំទោនទើបជាការល្អព្រោះថាពេលខ្លះភាពពូកែតែម្យ៉ាងពុំមែនចេះតែជួយយើងបានគ្រប់ពេលនោះទេលក្ខខណ្ឌអរូបិយខ្លះក៏មានចំណែកបូកសមបន្ទុកឲ្យយើងទទួលជាជំនះទាំងមិនដឹងខ្លួនក៏មានត្រូវឈ្នះបែរជាចាញ់មិនជាបុគ្គលិកផ្នែកលក់របស់ក្រុមហ៊ុនគ្រឿងសម្អាងមួយនាងមានរូបរាងមុខមាត់ស្អាតបាតពូកែនិយាយស្ដីហើយនេះនាងតែមានស្នាដៃលេចធ្លោលើពីមិត្តភ័ក្ដិរួមការងារដទៃទៀតជានិច្ចទោះបីនៅផ្នែកជាមួយគ្នានោះមាននារីវ័យក្មេងស្របាលសម្បាគ្នាជាច្រើនតែមិនបែរជាមិនសូវសេតគប់រាប់អានជាមួយពួកគេនោះឡើយព្រោះនាងមានអារម្មណ៍ថាមិត្តរួមការងារទាំងនោះមានគុណសម្បត្តិធំដុំអ្វីទេ
បើពឹងពាក់លើអត្តចរិតល្អតែមួយមុខក៏មិនអាចកែប្រែលទ្ធផលការងារបានប្រសើរលើសនឹងប៉ុន្មានដែរមិនចាំអារម្មណ៍យកចិត្តទុកដាក់នឹងផ្ដោតតម្លៃដល់មិត្តរួមការងារទាំងនោះឡើយក្រោយពីនោះមិនយូរប៉ុន្មានប្រធានគ្រប់គ្រងផ្នែកលក់បានលាឈប់ដើម្បីទៅធ្វើការនៅក្រុមហ៊ុនមួយផ្សេងទៀតទើបក្រុមហ៊ុនត្រូវជ្រើសរកអ្នកគ្រប់គ្រងថ្មីមកមើលតាមលទ្ធផលការងារមិនចាត់ទុកជាបុគ្គលដែលស័ក្តិសមបំផុតតែលោកចៅហ្វាយបានពិចារណាថាការតែងតាំងអ្នកគ្រប់គ្រងផ្នែកមិនមែនគ្រាន់តែមើលទៅលើលទ្ធផលការងារប៉ុណ្ណោះទេចំណុចសំខាន់គឺគួរតែជាបុគ្គលដែលអាចដឹកនាំមនុស្សគ្រប់គ្នាទាំងអស់នៅក្នុងផ្នែកឲ្យសាងសមត្ថភាពការងាររួមគ្នាបានដូច្នេះអ្នកគ្រប់គ្រងផ្នែកគួរតែជាមនុស្សដែលទទួលបានការគោរពនិងទទួលស្គាល់ពីបណ្ដាមនុស្សគ្រប់គ្នានៅក្នុងផ្នែកនោះហេតុនេះហើយគឺក្រុមហ៊ុនសម្រាប់ចាត់ចែងឲ្យមានការស្ទង់មតិពីបណ្ដាបុគ្គលិកគ្រប់ផ្នែកទាំងអស់សរុបលទ្ធផលទៅបណ្ដាបុគ្គលិកគ្រប់គ្នាក្នុងផ្នែកគ្មាននរណាបោះឆ្នោតគ្រប់គ្រងមិនឡើយឯនារីដែលគេជ្រើសរើសគឺជានារីដែលមិនតែងតែមើងងាយកន្លងមកនាងខ្លាយទៅជាប្រធានគ្រប់គ្រងលើមិនទៅវិញនៅជុំវិញខ្លួនយើងនៅមានមនុស្សប្រុសស្រីបែបដូចជាមិននេះចានគួរសមនៅឡើយដោយសារតែភាពពូកែឆ្នើមរបស់ខ្លួនធ្វើឲ្យនាងកើតមានអំនួតចំពោះខ្លួនឯងថាវាអស្ចារ្យសម្បើមណាស់ប៉ុន្តែលទ្ធផលបែរជាផ្ទុយទៅវិញធ្វើឲ្យបាត់បង់ពិន្ទុរបស់ខ្លួនជាបន្តបន្ទាប់ការអួតដំកើងរឹកបានកាត់បន្ថយអ្វីដែលប្រុងល្អឲ្យទៅជាមិនល្អវិញការធ្វើជាមនុស្សមិនអួតក្អេងក្អាងនឹងធ្វើឲ្យអ្នកដទៃទទួលស្គាល់ហើយព្រមរាប់អានអស់ពីចិត្តពីខ្លួនអ្នកដែលធ្លាប់ធ្វើល្អហើយត្រូវចេះនិយាយលើកតម្កើងដល់គេមិនថាគេជាមិត្តអតីតជនបុគ្គលិកឬអ្នកដែលធ្លាប់ជួយយើងក្នុងគ្រាលំបាកផ្ទុយទៅវិញអ្វីដែលយើងធ្លាប់ធ្វើល្អទៅលើគេរួចហើយយើងមិនគួររំលឹកឡើងវិញទេព្រោះបើយើងរំលឹកគេនឹងគិតថាយើងចង់ទាមទារឲ្យគេសងគុណមកលើខ្លួនវិញឬក៏មិនគួរនិយាយបញ្ឆិតបញ្ឆៀតដែរថាគេនោះបានល្អពុះមុខពុះមាត់ដោយសារតែខ្លួនឡើយអ្វីទាំងនេះក៏ហៅថាជាការដាក់ខ្លួនផងដែរព្រោះយើងបានជៀសវាងនៅអ្វីដែលធ្វើឲ្យអ្នកដទៃគេតូចចិត្តឬអាអន់ទៅពន់ចិត្តដោយសារតែខ្លួនឯងការចេះដាក់ខ្លួនគឺជាគុណធម៌មួយដ៏ល្អធ្វើឲ្យមនុស្សគោរពស្រឡាញ់អស់ពីសន្តានចិត្តអ្នកគ្រប់គ្រងដ៏ល្អតែងលើកសរសើរបុគ្គលិកពូកែផ្ដល់សេចក្តីសុខដល់គេនាំឲ្យគេមានមោទនភាពបើនឹងសេពគប់នោះណាត្រូវធ្វើឲ្យគេរីករាយមិនគួរគៀបសង្កត់ផ្លូវចិត្តត្រូវផ្ដល់កិត្តិយសដល់គេជានិច្ចដាក់ខ្លួនដាក់កាយពុំមានអ្វីលំបាកទេហើយតែយើងតាំងចិត្តហ្វឹកហាត់ជាប្រចាំវានឹងក្លាយទៅជាទម្លាប់ហើយ។